ថាបានមួយបាទមានន័យថាការនិន្នាការនយោបាយពីបកមួយទៅបកមួយហ្នឹងវាកាន់តែមានការរីកចម្រើនជាពិសេសទាក់ទងនឹងការជេរគ្នានៅតាមបណ្ដាញសង្គម Facebook ហ្នឹងហើយកាលពីម្សិលមិញខ្ញុំបាននិយាយច្រើនទៅនឹងវិស័យសិល្បៈនៅក្នុងស្រុកខ្មែរយើងហើយក៏បានលើកឡើងទាក់ទងទៅនឹងសិល្បករសិល្បករនីខ្មែរយើងមួយចំនួននៅពេលដែលគាត់អសមត្ថភាពគាត់សម្ដែងឡើងកើតគាត់ច្រៀងឡើងកើតគាត់ខ្លាចទៅជាអ្នកក្រីក្រដើរសុំទានឬក៏ជាអ្នករស់បាទរស់នៅគេហៅថារោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកហ្នឹងហើយរហូតដល់មានការរកម្មរកុសនៅក្នុងរង្វង់នៃក្រុមគ្រួសាររហូតទៅជាចំណោទនៃបញ្ហាមួយថាហេតុអីបានជាអ្នកសិល្បៈស្រុកខ្មែរភាគច្រើនមិនសូវជាអ្នកទទួលបាននៅសុភមង្គលដោយពិតប្រាកដតាមផ្លូវចិត្តយើងមើលទៅតាមរង្វង់នៃវិស័យសិល្បៈខ្មែរនៅក្នុងសង្គមបច្ចុប្បន្ននេះយើងក្រឡេកទៅមើលអ្នកគេហៅថាអ្នកសម្ដែងបាទអ្នកសម្ដែងឬក៏តារាសម្ដែងតារាចម្រៀងតិចណាស់ដែលជាអ្នករៀបចំបង្គោលការហើយនៅរួមរស់ជាមួយគ្នាបានយូរអង្វែងតិចមែនតើហើយចំនួនច្រើនបំផុតនោះគឺរៀបការហើយហ្នឹងមិនសូវជានៅជាមួយគ្នាបានយូរអង្វែងទេច្រើនតែឆ្លោះទាស់តែងគ្នាកើតឡើងពីភ្លើងប្រច័ណ្ឌកើតឡើងពីការញុះញង់បែកបាក់សាមគ្គីគ្នាអ្នកខ្លះមានកូនហើយក៏លែងលះគ្នាដែលខ្ញុំបាទប្រកេននឹងជម្រាបជូនកាលពីម្សិលមិញនោះបាទលែងលះគ្នាហើយអាការលែងលះគ្នាហ្នឹងវាទៅជារឿងមួយគេហៅថាជារឿងទំនៀមទៅជាទម្លាប់ឬក៏ហៅថាវប្បធម៌ទៅហើយរហូតដល់អ្នកខ្លះបានលើកឡើងថាកម្ពីស៊ីវិលបាទកម្ពីស៊ីវិលដកូកាតាឡោកចង់និយាយថាអានេះមិនមែនខ្ញុំជាអ្នកនិយាយទេបងប្អូនប៉ុន្តែជាទស្សនៈមួយនៃការលើកឡើងខាងក្រៅណាគេថាអ្នកសិល្បៈដូចជាកម្ពីស៊ីវិលអញ្ចឹងមានថាជាការរង្វិលជុំបាទរង្វិលជុំហើយនៅពេលដែលខ្លួនមានដៃគូហើយវាហាក់បីដូចជាមិនបានបាទជាប់លាប់ទេច្រើនតែឆ្លោះគ្នាទាស់តែងគ្នាលែងគ្នាអញ្ចឹងទៅបាទមានកូនមួយកូនពីរក៏នៅតែលែងលះគ្នាហើយលែងលះគ្នាហើយទៅយកអ្នកថ្មីក្រោយទៀតហ្នឹងយកអ្នកទី2ក៏លែងលះគ្នាយកអ្នកទី3វាទៅជារឿងមួយដែលបង្កើតឡើងនៅក្នុងសង្គមខ្មែរវាជារឿងមួយដែលគួរឲ្យខ្មាស់ទៅនឹងជាតិសាសន៍ដទៃហើយបើយើងនិយាយអញ្ចឹងថាមិនក៏ខ្មាស់ជាតិសាសន៍ដទៃព្រោះជាតិសាសន៍ដទៃអ្នកខ្លះគេនៅជាមួយគ្នាមិនតង់ការផងនោះគឺជាតិសាសន៍ដទៃគឺជាគេហៅថាពួកបរទេសប៉ុន្តែខ្មែរយើងគឺមានទំនៀមទម្លាប់វប្បធម៌មួយដ៏ល្អឥតខ្ចោះតាំងពីដូនតាយើងមកហើយយើងជាកូនជាចៅក៏ត្រូវតែរក្សានៅទំនៀមទម្លាប់អស់ទាំងនឹងដែរប៉ុន្តែបើយើងក្រឡេកទៅមើលនៅក្នុងវិស័យសិល្បៈបន្តិចវាហាក់បីដូចជារឿងហ្នឹងវាជារឿងធម្មតាទៅហើយបាទរឿងធម្មតាទៅហើយអារឿងការហើយលែងលះគ្នាការហើយលែងលះគ្នាវាទៅជារឿងធម្មតាបាទជារឿងធម្មតារហូតដល់អ្នកខ្លះបានលើកឡើងថាបើយកគ្រួសារទៅវាអត់សូវល្បីមិនសូវជាមានអ្នកគ្រប់គ្រងណែបើទៅជាទស្សនៈបែបហ្នឹងទៅវិញដល់អញ្ចឹងក៏មានការលែងលះគ្នាឆ្លោះគ្នាអញ្ចឹងទៅហើយយើងមើលនៅក្នុងព័ត៌មានបច្ចុប្បន្ននេះបាទដូចជាបងប្រុសហុងដាជាមួយនឹងបងស្រីខ្មឹបជាដើមហ្នឹងយើងមើលណារឿងគ្រួសារអ្នកដតីយើងមិនដឹងថាវាជាប្រភពហ្នឹងវាចេញមកពីណាទេណាវាចេញមកពីណាពិតប្រាកដយើងអត់ដឹងទេភ្លើងនៅផ្ទះអ្នកណាអ្នកនឹងដឹងអ្នកនឹងភ្លឺមិនអាចយើងដតីទៅដឹងបានទេយើងមើលគាត់ថាឃើញបងស្រីខ្មៅគាត់លើកឡើងថាពូហុងដាហ្នឹងដោយសារគាត់លែងលះគឺមានករណីពីរមានការញៀននឹងលបែងហើយជាអ្នកមានស្រីច្រើនអញ្ចឹងទៅដល់ពេលបងប្រុសហុងដាគាត់បានបដិសេធទៅលើរឿងហ្នឹង
រឿងនឹងខ្ញុំលើកយករឿងនឹងមកនិយាយដោយសាររឿងគាត់អៅវាថ្មីខ្ញុំអត់និយាយទៅណាទៅឆ្ងាយកើតប៉ុណ្ណឹងគាត់បដិសេធណាឌៀមដាមឲ្យគ្នាទៅវិញទៅមកថាកុំព្យាយាមធ្វើឲ្យអ្នកដតីរងទុក្ខលំបាកណាទុកផ្លូវខ្លួនឯងដើរខ្លះទៅអានឹងយើងមើលវាសុទ្ធហេតុអីបានជាគ្រាន់តែរឿងប៉ុណ្ណឹងសោះវាទៅជាព័ត៌មានមួយដែរហើយត្រូវបានព័ត៌មានមិនថាតាមទូរទស្សន៍មិនថាតាមកាសែតមិនថាតាមអីទេចុះផ្សាយណាជាពិសេសតាមបណ្ដាញសង្គម Facebook ហ្នឹងចុះផ្សាយ share comment like ពីមួយទៅមួយណាយើងមើលយើងសួរថាហេតុអីបានជាវាធ្លាក់ដល់ប្រភេទហ្នឹងអានេះយើងនិយាយអំពីទិន្នន័យមួយដែលវាកើតឡើងនៅក្នុងសង្គមខ្មែរបច្ចុប្បន្នហ្នឹងហើយរឿងកំពុងតែកើតបន្តបានបញ្ចប់នេះខ្ញុំប្រកាសណាខ្ញុំបាទមិនចាំបាច់ទៅនិយាយអីទៅដល់តារាចម្រៀងតារាសម្ដែងកន្លងមកទេបងប្អូនដឹងហើយណាតារាចម្រៀងខ្លះក៏ការហើយលក្ខគ្នាតារាចម្រៀងខ្លះតារាសម្ដែងខ្លះការហើយទៅត្រូវបានទូរទស្សន៍គេហៅទៅសម្ភាសថាជាដៃគូថាជាគូស្នេហ៍ថាជាឧត្តមភរិយាឬក៏ជាស្វាមីភរិយាស្រឡាញ់គ្នាជាភរិយាគំរូអញ្ចឹងទៅប៉ុន្តែមិនយូរប្រហែលក៏ប្រេះស្រាំបែកបាក់គ្នាលែងលះគ្នាអញ្ចឹងទៅវាទៅជារឿងមួយទៅជារឿងធម្មតាហើយអ្នកខ្លះទៅតែនឹងភ្ជាប់ពីប៉ុន្តែត្រូវបានស្ថានីយទូរទស្សន៍នឹងសម្ភាសចុះថាជាដៃគូល្អជាស្នេហាល្អរហូតដល់ធ្វើកម្មវិធី surprise មានជូនផ្កាជូនកាដូមានតារាចម្រៀងខ្លះតារាសម្ដែងខ្លះនៅពេលដែលស្វាមីនៅពេលដែលសង្សារបរោះឬក៏ស្ត្រីជូនផ្កាជូនកាដូធ្វើជាទឹកភ្នែកទឹកសម្បោរំជើបរំជួលនៅតាមបណ្ដាញសង្គម Facebook ប៉ុន្តែក្រោយមកក៏ឆ្លោះគ្នាលែងលះគ្នាបែកបាក់គ្នាអញ្ចឹងទៅណាអាហ្នឹងវាទៅជារឿងទម្លាប់មួយដែលតែងតែកើតឡើងនៅក្នុងរង្វង់នៃវិស័យសិល្បៈណាវិស័យសិល្បៈហើយជាស្ដែងយើងមើលនៅព្រឹត្តិការណ៍ថ្មីនេះណាយើងមើលវាយប្រហារគ្នាទៅវិញទៅមកឌៀមដាមគ្នាទៅវិញទៅមកខ្ញុំមិនដឹងថានោះវាជាសិល្បៈបងប្អូនជាអ្នកសម្ដែងឬក៏យ៉ាងម៉េចខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំគ្រាន់តែឆ្ងល់ថាហេតុអីបានជាត្រូវបានសារព័ត៌មានត្រូវបានបងប្អូន like comment share ប៉ុន្តែរឿងដែលធ្វើអំពើល្អអំពើជាកិច្ចការមនុស្សធម៌ដែលជួយដល់អ្នកដទៃជាផ្លូវការមិនត្រូវបានគេចែករំលែកព័ត៌មានហ្នឹងមិនត្រូវបានគេចុះផ្សាយសារព័ត៌មានហ្នឹងតែបើរឿងគ្រួសាររឿងបុគ្គលត្រូវបានរំជើបរំជួលហេតុអីណាយើងមិនដាក់បន្ទោសទៅខាងណាទៅខាងណីយើងគ្រាន់តែជាការគិតពិចារណាទាំងអស់គ្នាទៅដឹងហើយណាយើងមើលគំរូមួយចំនួនដូចជាបងប្រុសហុងដាបងស្រីខ្មឹបណាជាដើមហើយលែងលះគ្នាកូនត្រូវជាប់គុកជាប់ច្រវាក់ណាជាអ្នកទទួលរងនៅទុកទោសរឿងខ្លះយើងមិនអាចបន្ទោសទៅលើកូនចៅឲ្យបានទេពេលខ្លះមកពីអាណាព្យាបាលទាំងសងខាងនឹងផងដែរដោយសារយើងធ្វើប្រហែសទាំងសងខាងហើយយើងមិនអាចដាក់បន្ទោសទៅខាងប្រុសដាក់បន្ទោសទៅខាងស្ត្រីបានទេអាហ្នឹងមកពីយើងនឹងឯងអត់ចេះរៀបចំផែនការជីវិតណាហើយយើងជាបរិសុទ្ធជាប្តីហ្នឹងក៏យើងគួរគិតពិចារណាដែរខ្ញុំមិនបន្ទោសទៅខាងណាមួយទេប៉ុន្តែនេះជាកតិមួយដែលបងប្អូនជាអ្នកសិល្បៈជាអ្នករួមអាជីពឬក៏បងប្អូនមិនមែនជាអ្នកសិល្បៈគួរគិតគួរពិចារណាទាំងអស់គ្នាឡើងវិញយើងគិតមកយើងរៀបបង្គោលការហើយយើងបែកបាក់គ្រួសារហើយកូនយើងកំពុងតែនៅក្មេងហើយយើងទៅយកគ្រួសារយកគ្រួសារហើយហេតុអីបានជាយើងមិនមានទំនួលខុសត្រូវចំពោះជាឪពុកជាម្ដាយយើងបែរទៅជាយកគ្រួសាររៀងខ្លួនធម្មតាកូនកណាវាបាក់ម៉ែកបាក់ធៀងវាតែតោលហើយវាតែតោលទោះបីជាយើងបែកបាក់គ្នាយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងត្រូវតែសម្ដែងនៅទូនាទីជាឪពុកជាម្ដាយឲ្យល្អប្រសើរសម្រាប់កូនហើយនៅពេលដែលកូនមានបញ្ហាកើតឡើងអញ្ចឹងយើងបន្ទោសគ្នាទៅវិញទៅមកយើងថាអញ្ចឹងយើងត្រូវទេថាវាអត់ត្រូវទេដោយសារតែភាគីខាងបរិសុទ្ធទៅយកប្រពន្ធអញ្ចឹងយកប្រពន្ធហើយប្រពន្ធហ្នឹងសូវតែមានវ័យប្រហាក់ប្រហែលគ្នាប្រពន្ធហ្នឹងវាក្មេងទៅទៀតក្មេងវាស្ទើរតែអនិច្ចជនទៅហើយណាបើតាមការសម្ភាសតាមការនិយាយមកហ្នឹងយើងមិនទៅអោសសម្បារឿងគេដតីប៉ុន្តែយើងគួរគិតពិចារណាថារឿងទាំងអស់ហ្នឹងវាកើតឡើងពីចំណុចណាទៅចំណុចណា
បាទបងប្អូនគួរតែធ្វើការត្រេះរិះពិចារណាទាំងអស់គ្នាទាំងភាគីបរិយទាំងភាគីស្ត្រីនៅពេលដែលយើងឌៀមតាមឲ្យគ្នាវាប្រហែលគ្នាទៅវិញទៅមកវាបានអីឲ្យវិញបាទនេះខ្ញុំសង្ខេបនៅខ្លះកាលពីម្សិលមិញនៅក្នុងវិស័យសិល្បៈហ្នឹងឯងកុំឲ្យវាធ្លាក់ទៅដល់ចំណុច0នៅក្នុងនាមយើងជាអ្នកតារាសម្ដែងតារាចម្រៀងពីព្រោះកាលណាយើងដើរចូលនៅក្នុងវិស័យសិល្បៈមិនមែនជាអ្នកឯកជនទេនៅពេលដែលយើងរឿងរ៉ាវកើតឡើងគឺយើងជាអ្នកសូបង្ហាញអំពីអត្តសញ្ញាណរបស់ខ្មែរយើងបាទអញ្ចឹងសូមឲ្យកិត្តិសាបដែលយើងល្បីល្បាញនៅក្នុងពិភពសិល្បៈហ្នឹងល្បីល្បាញយ៉ាងម៉េចសូមឲ្យខាងក្រៅហ្នឹងយើងល្បីល្បាញកុំឲ្យវាមានបញ្ហាកើតឡើងចំពោះគ្នាទៅវិញទៅមកនៅក្នុងរង្វង់នៃវិស័យសិល្បៈហ្នឹងពីព្រោះសិល្បៈវាគឺជាការចែករំលែកគឺជាការអប់រំដល់អ្នកចំនួនក្រោយអ្នកខ្លះគាត់ថានៅពេលដែលគាត់សម្ដែងគឺជារឿងរបស់គាត់សម្ដែងតួឯកគឺជារឿងរបស់គាត់ប៉ុន្តែជីវិតគាត់មកខាងក្រៅគឺជារឿងផ្សេងមិនមែនទេបងប្អូនមិនមែនអញ្ចឹងមានន័យថាក្នុងនាមយើងជាអ្នកសិល្បៈយើងត្រូវតែរៀបអរិយាបថយើងឲ្យបានភាពថ្លៃថ្នូររស់នៅក្នុងសង្គមហើយយើងត្រូវជាគំរូដល់បុគ្គលដទៃពីព្រោះកាលណាយើងសូបង្ហាញដល់បុគ្គលដទៃគេកំពុងតែមើលគេស្រឡាញ់គេចូលចិត្តយើងហើយចុះបើយើងសម្ដែងនៅក្នុងសិល្បៈយើងសម្ដែងតួអង្គអប់រំគេបង្ហាញពីគុណធម៌តម្លៃនៃការរស់នៅចុះបើជីវិតគ្រួសារយើងនឹងឯងវារញ៉េរញ៉ៃវាសាមញ៉ាំអញ្ចឹងយើងវាមានន័យថាយើងមិនមែនជាអ្នកសម្ដែងទេយើងជាអ្នកធ្វើត្រាប់ទៅតាមបុគ្គលដទៃទាំងឯងដូចខ្ញុំបាទនិយាយកាលពីម្សិលមិញនេះខ្ញុំបាទលើកឡើងរឿងខ្លះទាក់ទងទៅនឹងវិស័យសិល្បៈបាទហើយនៅក្នុងប្រធានបទនេះខ្ញុំបាទនឹងព្យាយាមអញ្ជើញបងប្រុសអឿនអេននិងបងប្រុសណាប៉ូលអៀតអញ្ជើញចូលរួមមកជាវីគ្មិននៅក្នុងកម្មវិធីហ្នឹងដើម្បីបកស្រាយទាក់ទងទៅនឹងវិស័យសិល្បៈក៏ដូចជានៅក្នុងស្ថានភាពឬក៏ស្ថានភាពនយោបាយនៅក្នុងស្រុកខ្មែរឥឡូវខ្ញុំបាទសូមនិយាយអំពីរឿងនយោបាយបន្តិចទាក់ទងទៅនឹងស្រុកខ្មែរបច្ចុប្បន្នដោយសារតែភាគមួយខ្ញុំបាននិយាយច្រើនទៅលើរឿងវិស័យសិល្បៈអញ្ចឹងខ្ញុំសូមលើករឿងទាក់ទងនឹងនយោបាយមកនិយាយបន្តិចនៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្នខ្ញុំក៏លេចឃើញហើយនឹងតាមដានមើលតាមមួយរយៈនេះតាមបណ្ដាញសង្គម Facebook ក៏ដូចជាសារព័ត៌មានដែលត្រូវបានគេចុះផ្សាយហើយជាពិសេសវាគៀកនឹងការបោះឆ្នោតនាពេលខាងមុខហ្នឹងយើងមើលទៅវាហាក់បីដូចជាការវាយប្រហារគ្នាជេរគ្នាប្រមាថគ្នានៅតែបន្តនៅក្នុងរង្វង់នៃអ្នកធ្វើនយោបាយបាទធ្វើនយោបាយហើយបើស្ដាប់ទៅហ្នឹងគឺឃើញថាគ្មានបុគ្គលណាម្នាក់ខ្សោយទេសុទ្ធតែជាអ្នកខ្លាំងជាអ្នកអស្ចារ្យជាអ្នកពូកែជាអ្នកមានទេពកោសល្យជាអ្នកមានសមត្ថភាពគ្រប់បែបយ៉ាងទាំងអស់នៅពេលដែលខ្លួនឯងនិយាយទៅកាន់មហាជនអញ្ចឹងម្នាក់សុទ្ធតែមានគន្លឹះមានគំនិតមានប្រាជ្ញាលក្ខណៈពិសេសរៀងខ្លួនដើម្បីឃោសនាបោះឆ្នោតឬក៏ជាអ្នករៀបចំក្រុមដើម្បីកាន់ចង្កូតដើរទៅមុខបន្តទៀតគ្មាននរណាម្នាក់អត់នេះគឺសុទ្ធតែខ្លាំងរៀងខ្លួនហើយខ្ញុំតែងតែឆ្ងល់នៅក្នុងចិត្តគំនិតខ្លួនឯងថាហេតុអីបានជាអ្នកធ្វើនយោបាយនៅក្នុងស្រុកខ្មែរមិនថាអ្នកចាស់ភាសាអ្នកកណ្ដាលអ្នកខ្ចីភាសាភាគច្រើនឲ្យទៅចូលនយោបាយគឺមិនជាអ្នកអីដែលនិយាយទៅហើយជាលក្ខណៈសន្តិវិធីទេភាគច្រើនបើមិនប្រមាថបើមិនខឹងបើមិនជេរវាដូចជាគ្មានពីអីនិយាយនៅក្នុងសារនយោបាយទៅកាន់ប្រជាពលរដ្ឋខ្ញុំតែងតែសង្កេតមើលនៅក្នុងបរិបទមួយហ្នឹងចុះហេតុអីបានជាយើងមិនព្យាយាមរកគន្លឹះនិយាយតាក់ទងនឹងសន្តិភាពឲ្យបានច្រើនយើងមិនចាំបាច់ទៅនិយាយឌៀមដាមប្រមាថជេរគ្នាទៅវិញទៅមកនៅក្នុងសារនយោបាយធ្វើអ្វីនយោបាយបើនិយាយជាការពិតទៅមិនមែនជានយោបោកនយោកុហកអីទេគឺធ្វើយ៉ាងម៉េចឲ្យប្រទេសជាតិមានស្ថិរភាពប្រទេសជាតិមានគុណធម៌ប្រទេសជាតិមានការរីកចម្រើននិងអភិវឌ្ឍទៅបានអាហ្នឹងអ្នកធ្វើនយោបាយគឺធ្វើបែបហ្នឹងមិនមែនចូលមកធ្វើនយោបាយគ្រាន់តែជាអ្នកឌៀមដាមប្រមាថតេះដៀលឲ្យគ្នាទៅវិញទៅមកវេប្រហារគ្នាដើម្បីយកសម្លេងគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋពីយុវជននោះទេ
យើងត្រូវមានទស្សនៈទស្សនៈមួយទស្សនៈបែបវិជ្ជមានមួយគិតថានៅពេលដែលខ្លួនធ្វើនយោបាយឬក៏ខ្លួនចូលមកបម្រើនយោបាយគ្រប់គ្រងបកណាមួយក៏បីប្រើនៅសតិនិងសម្បញ្ញៈថាខ្លួនគឺជាខ្មែរគិតពិចារណារកនឹងហេតុផលឲ្យបានពិតប្រាកដថាខ្លួនយើងចូលមកនៅក្នុងនិន្នាការនយោបាយហ្នឹងថាចូលមកក្នុងន័យអ្វីបាទចូលមកជាលក្ខណៈទម្ងន់ដល់ទុកឬក៏ចង់ឲ្យទុកនឹងវាស្រាលបាទទុកប្រៀបឧបមាបីដូចជាប្រទេសជាតិប្រៀបបីដូចជាប្រទេសជាតិទាំងមូលអញ្ចឹងដែលយើងក្នុងនាមយើងជាប្រជាពលរដ្ឋយើងកំពុងតែជិះទូកកណ្ដាលទន្លេបាទជិះទូកកណ្ដាលទន្លេយើងឃើញអ្នកអ៊ំមួយចំនួនគាត់មិនចេះអ៊ំយើងឃើញទូកវាកំពុងតែធ្លាយយើងឃើញអ្នកខ្លះយកជើងទៅទប់ទឹកណាមិនឲ្យទូកមកទៅមុខអញ្ចឹងយើងមើលឃើញបញ្ហាអស់ទាំងហ្នឹងយើងមើលឃើញបញ្ហាដែលវាកើតឡើងនៅក្នុងសង្គមខ្មែរមួយហ្នឹងយើងចូលមកជិះទូកហ្នឹងអញ្ចឹងចូលមកជិះទូកហ្នឹងក្នុងន័យតែម្យ៉ាងគួរធ្វើយ៉ាងម៉េចឲ្យទូកហ្នឹងវាដល់ត្រើយឲ្យទូកហ្នឹងវាឆ្លងផុតអំពីគ្រោះថ្នាក់ណាវាលិចនៅកណ្ដាលទន្លេកណ្ដាលសមុទ្រមិនមែនយើងមកជិះទូកហ្នឹងយើងឆ្លោះគ្នាកណ្ដាលទូកទេបើយើងមកដណ្ដើមទូកគ្នាជិះហើយយើងវាយទម្លាក់គ្នារៀងខ្លួនអានោះគេមិនមែនហៅថាជានយោបាយដោយសន្តិវិធីទេយើងចូលមកក្នុងន័យប្រកួតប្រជែងចង់ចាញ់ចង់ឈ្នះដណ្ដើមគ្នារស់ហ្នឹងហើយដណ្ដើមគ្នារស់អញ្ចឹងបើយើងមករស់នៅហើយឬក៏ដណ្ដើមទូកគ្នាជិះក្នុងន័យដណ្ដើមគ្នារស់អាហ្នឹងវាទីបំផុតស្លាប់រៀងខ្លួននឹងឯងបាទស្លាប់រៀងខ្លួននឹងឯងហើយកាលណាយើងស្លាប់ទៅវាត្រូវបានទៅជាចំណីត្រីឆ្លាមចំណីក្រពើចំណីអីគ្រប់បែបយ៉ាងទាំងអស់ដែលនៅក្នុងមហាសមុទ្រនឹងឯងបាទមហាសមុទ្រនឹងឯងវាត្រូវស្លាប់អ្នកដែលចាញ់វាត្រូវស្លាប់អញ្ចឹងទៅរងទុក្ខវេទនាលំបាកហើយរវល់តែឆ្លោះគ្នារវល់តែប្រកែកគ្នារវល់តែជេរគ្នាទុក្ខដែលយើងកំពុងតែជិះនៅក្នុងមហាសាគរហ្នឹងវានឹងលិចឬក៏វានឹងធ្លាយដោយប្រការណាមួយដែលខ្ញុំបាទជំរាបថាទុក្ខវាដូចជាប្រទេសមួយទាំងមូលដែលយើងកំពុងតែជិះអញ្ចឹងបាទយើងកំពុងតែជិះអញ្ចឹងពីដើមយើងមើលឃើញបញ្ហាថាទុក្ខវាលិចហើយយើងចុះមកដើម្បីជិះទុក្ខដើម្បីជួយបាចទឹកចេញពីទុក្ខហ្នឹងឬក៏យកអីមកជួយទុក្ខទឹកហ្នឹងណាកុំឲ្យទឹកវាហូរចូលក្នុងទុក្ខហ្នឹងប៉ុន្តែនៅពេលដែលយើងចូលមកដល់ទុក្ខហ្នឹងវាបែរជាយើងសម្លឹងឃើញថាយើងចង់កាន់ចង្កូតទុក្ខហ្នឹងយើងចង់ជិះទុក្ខហ្នឹងម្នាក់ឯងណាយើងចង់ជិះទុក្ខហ្នឹងម្នាក់ឯងអញ្ចឹងវាមិនមែនជាសារៈប្រយោជន៍ខ្លឹមសារសម្រាប់បងប្អូនដែលធ្វើនយោបាយក្នុងន័យដណ្ដើមគ្នារស់ក្នុងន័យដណ្ដើមគ្នាឈ្នះចាញ់ទៅលើក្រពះគ្រួសារក្រពះប៉ះពួកណាក្រពះប៉ះពួកនោះទេអញ្ចឹងបងប្អូនត្រូវគិតពិចារណាឡើងវិញអ្នកដែលលេងតាមបណ្ដាញសង្គម Facebook ដែលចូលចិត្តវាយប្រហារចំពោះគ្នាទៅវិញទៅមកនៅក្នុងន័យចង់ចាញ់ចង់ឈ្នះនេះជាសារមួយដែលបងប្អូនគួរគិតគួរពិចារណានៅក្នុងទ្រឹស្ដីរបស់លោកអារីស្តូតដែលជាសិស្សរបស់លោកផ្លាតូលោកអារីស្តូតគាត់តែងតែនិយាយថាមនុស្សគឺជាប្រភេទចម្ពោះសត្វម្យ៉ាងដែលចេះគិតចេះពិចារណាចេះព្យាយាមហើយជាមនុស្សដែលមានគំនិតដោះស្រាយបញ្ហាហើយមនុស្សចេះធ្វើនយោបាយចេះដោះស្រាយបញ្ហាអាហ្នឹងចម្ពោះមនុស្សហើយមនុស្សគឺជាអ្នកដែលស្រឡាញ់ក្នុងការរស់នៅរួបរวมសាមគ្គីជាមួយគ្នាបាទរួបរวมសាមគ្គីជាមួយគ្នាហ្នឹងហើយប៉ុន្តែបើយើងមិនចេះសាមគ្គីគ្នាយើងមិនឲ្យតម្លៃចំពោះគ្នាអាហ្នឹងយើងមិនមែនហៅមនុស្សទេគេហៅថាមនុស្សបាទមនុស្សមកពីម្នាក់នឹងឧស្សាហ៍ប្រាមានចិត្តដ៏ពងខ្ពស់ចិត្តសន្តិភាពមនុស្សមកពីម្នាក់នឹងអ៊ីសាប្រាការច្រណែនឈ្នានេះចំពោះគ្នាទៅវិញទៅមកនឹងឯងបាទអញ្ចឹងតើយើងចង់ខ្លាយទៅជាមនុស្សឬក៏យើងចង់ខ្លាយទៅជាមនុស្សដែលជាអ្នកចង់ឈ្នះចង់ចាញ់ចំពោះគ្នាទៅវិញទៅមកនឹងឯងបាទហ្នឹងបងប្អូនគួរគិតហើយគួរពិចារណាជាពិសេសខ្ញុំចង់សម្ដៅទៅលើយុវជនខ្មែរយើងដែលជាអ្នកណាជាក្រណាត់មួយដ៏សស្អាតហើយមកប្រឡូកប្រឡាក់នៅក្នុងនយោបាយប៉ុន្តែយើងមិនស្គាល់អំពីស្ថានភាពនយោបាយយើងប្រឡូកយើងជេរគ្នាវេប្រហារគ្នាឌៀមដាមឲ្យគ្នាទៅវិញទៅមក
នោះគឺជារឿងអសីលធម៌ បាទអសីលធម៌វាប្រសិទ្ធទៅនឹងព្រះពុទ្ធដីកាហើយវាប្រសិទ្ធទៅនឹងក្រមសីលធម៌របស់ខ្មែរយើងនឹងឯងបាទវាប្រសិទ្ធនឹងហើយខ្ញុំតែងតែមើលទៅសារដែលបងប្អូនសរសេរទៅ comment នឹងការ live ផ្ទាល់ជាទូទៅហេតុអីចាំយើងចាំបាច់ទៅវាយប្រហារទៅបកឧទាហរណ៍យើងទៅវាយប្រហារបកប្រឆាំងឧបបកសង្គ្រោះជាតិហើយបកសង្គ្រោះជាតិហេតុអីมันចាំបាច់ទៅវាយប្រហារគណៈបកប្រជាជនបាទគណៈបក LDP ហេតុអីมันមកចាំបាច់ទៅដៀមដាមទៅដល់គណៈបកសង្គ្រោះជាតិបាទប្រសិនបើនៃយើងទាំងអស់គ្នាយើងជាអ្នកស្រឡាញ់សន្តិភាពដូចគ្នាហើយយើងចាំបាច់យកប្រធានបទដៀមដាមវាយប្រហារគ្នាទៅវិញទៅមកកកោកកាយរឿងអាស្រ័យចំពោះគ្នាទៅវិញទៅមកសុទ្ធថាយើងជាអ្នកស្រឡាញ់សន្តិភាពដែលពិតប្រាកដអត់បាទស្រឡាញ់ដែលពិតប្រាកដហើយយើងមើលមួយរយៈចុងក្រោយហ្នឹងអ្នកខ្លះទៅវាយប្រហារទៅដៀមដាមទៅជេរឲ្យគណៈបក LDP ទៅជេរដល់លោកពូខំវាសនាទៅជេរដល់លោកពូកំសុខាពូសំរងស៊ីអញ្ចឹងទៅរហូតដល់ខ្លះចង់ទទួលបាននូវភាពល្បីល្បាញចង់ឲ្យគេ like គេ share page គ្រប់ខ្លួនឯងហ្នឹងរហូតទៅដល់ទៅជេរប្រមុខរដ្ឋាភិបាលជេរសម្ដេចអគ្គមហាសេនាបតីជោហ៊ុនសែនទៅអ្នកខ្លះគឺទៅជេរគាត់ទៅជេរចុះជេរឡើងដើម្បីទាមទារយកប្រជាប្រិយភាពណាប្រជាប្រិយភាពថាខ្លួនឯងជាអ្នកស្នេហាប្រទេសជាតិអ្នកខ្លះស្រ័យថាដូរឬក៏មិនដូរអញ្ចឹងទៅណាគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងយើងសួរថាយើងមកធ្វើនយោបាយធ្វើដើម្បីអីបើយើងនឹងមកវាយើងចង់បានសន្តិភាពប៉ុន្តែអាបេះដូងយើងនឹងវាមិនមែនសន្តិភាពយើងមកមានតែពាក្យជេរពាក្យប្រមាថដៀមដាមឲ្យគ្នាទៅវិញទៅមកខ្ញុំថានោះវាមិនមែនជារឿងដែលយើងចង់បានសន្តិភាពពិតប្រាកដទេយើងមកគឺយើងចង់ឲ្យប្រទេសជាតិហ្នឹងវារលំវារលាយវាគេហៅថាប្រទេសអសន្តិសុខណាឥឡូវយើងពិចារណាទាំងអស់គ្នាថាឥឡូវឧបមាថាគណៈបកសង្គ្រោះជាតិគាត់ជាអ្នកស្រឡាញ់ប្រទេសជាតិគាត់ចង់ឲ្យប្រទេសជាតិរីកចម្រើនគាត់ចង់ឲ្យសង្គមនឹងទទួលបានសិទ្ធិពេញលេញសិទ្ធិបរិបូរណ៍ក្នុងការអភិវឌ្ឍចុះបើគាត់ចង់បានសិទ្ធិពេញលេញចឹងគាត់ហេតុអីគាត់ចាំបាច់ទៅលើកវេប្រហារទៅគណៈបកប្រជាជនហេតុអីបើជាយុវជនមួយចំនួនចាំបាច់ទៅដៀមដាមទៅដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនណាប្រសិនបើយើងមានបេះដូងចង់ឲ្យប្រទេសជាតិរីកចម្រើនដែរយើងទៅជេរទៅដៀមដល់គាត់ធ្វើអីយើងទៅវាយប្រហារយើងទៅក៏គេក៏កាយរឿងអាស្រ័យរបស់គាត់មកធ្វើអីចុះយើងជាអ្នកស្រឡាញ់ប្រទេសជាតិយើងចង់ឲ្យប្រទេសជាតិមានការរីកចម្រើនអញ្ចឹងបើយើងចង់ឲ្យប្រទេសជាតិមានការរីកចម្រើននៅពេលដែលយើងរៀបចំយុទ្ធសាស្ត្ររៀបចំគោលនយោបាយគឺយើងរៀបចំផែនការទាំងឡាយណាដែលប្រកបដោយសុចរិតធម៌កាលណាយើងឈរលើបទដ្ឋានត្រឹមត្រូវយើងឈរលើបទដ្ឋានគុណធម៌ណាវាជាទីបំផុតនឹងត្រូវបានមហាជនគេគ្រប់គ្រងហើយគេស្រឡាញ់ណាគេស្រឡាញ់គេគោរពគេឲ្យតម្លៃមិនត្រឹមតែប្រជាពលរដ្ឋដែលជាអ្នកគ្រប់គ្រងបករបស់យើងស្រឡាញ់យើងទេសំបីតែបកកាន់អំណាចនឹងពេលខ្លះគាត់ក៏ស្ថិតនៅក្នុងការពិចារណាដែរគាត់ស្ថិតនៅក្នុងការពិចារណាពីព្រោះធម្មតាអ្នកដែលកាន់អំណាចយូរអង្វែងពេលខ្លះវាធុញទ្រាន់ហើយគាត់មិនមែនគាត់ទៅចង់កាន់អំណាចនឹងក្រាញអំណាចដនាលគាត់មិនចង់បានអញ្ចឹងខ្ញុំជឿថាអញ្ចឹងណាមិនមែនសម្ដេចគាត់មិនចង់ចុះចេញពីអំណាចពេលខ្លះគាត់ធុញទ្រាន់តែគាត់នឿយហត់តាយើងគ្រប់គ្រងស្ថាប័នគ្រួសារត្រឹមតែគ្នា3 4នាក់យើងឈឺក្បាលយើងត្អូញត្អែពេលខ្លះយើងប៉ះពាល់សេដ្ឋកិច្ចណាប្តីឆ្លោះប្រពន្ធឆ្លោះប្តីពេលខ្លះកូនររឿងកូនដៀមដាមកូនប្រមាថឲ្យម៉ែឪថាម៉ែឪមិនចេះរលុយរកឲ្យកូនចាយអានឹងយើងនិយាយត្រឹមតែគ្រួសារយើង3 4នាក់ប៉ុណ្ណឹងផងយើងមិនអាចគ្រប់គ្រងស្ថានភាពយើងមិនអាចគ្រប់គ្រងសេដ្ឋកិច្ចបានចុះទម្រាំប្រមុខដឹកនាំប្រទេសមួយទាំងមូលណាដូចជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ចឹងសួរថាគាត់មានពេលណាមកមើលយើងគ្រប់គ្នាទូទាំងប្រទេសបាទទូទាំងប្រទេសហើយគាត់ឯណាដែលមានពេលវេលាណាមកចំណាយពេលមកលើយើងវា24ម៉ោងបងប្អូនណាអញ្ចឹងយើងគួរគិតគួរពិចារណាទាំងអស់គ្នាឡើងវិញអញ្ចឹងទាំងមន្ត្រីទាំងអស់នឹងឯងទាំងគ្រប់ឋានានុក្រមមិនថាលើថាក្រោមថាកដាលគឺយើង
ក្នុងន័យមួយយើងស្រឡាញ់ប្រទេសជាតិយើងចង់ឲ្យប្រទេសជាតិមានការរីកចម្រើនយើងត្រូវចេះរួមរស់គ្នាយើងត្រូវចេះសាមគ្គីគ្នាណារកធម៌សន្តិភាពមួយដើរតាមមាគ៌ាព្រះពុទ្ធសាសនាតើនឹងដែលព្រះអង្គសម្ដែងគោរពចំពោះព្រះបាទអាជាតសត្រូវនិងគោរពចំពោះនគរកបលភ័ស្ព្រះបាទសទ្ធោទនៈនិងប្រញាតវង្សព្រះអង្គថាគ្មានផ្លូវណាដែលពិបាកក្នុងការដើរទេដើម្បីស្វែងរកសុខសន្តិភាពប្រសិនបើយើងបង្កើតច្បាប់ចេញពីបេះដូងរបស់យើងទាំងអស់គ្នាយើងមិនមែនបង្កើតច្បាប់ចេញពីអំណាចមានន័យថាប្រសិនបើយើងបង្កើតច្បាប់យើងយកបេះដូងក្នុងន័យដែលយើងស្រឡាញ់ប្រទេសជាតិមកបង្កើតអញ្ចឹងច្បាប់បញ្ចេញមកគឺសន្តិភាពហើយវាគ្មានអំពើហិង្សាកើតឡើងទេក៏ប៉ុន្តែបើយើងបង្កើតច្បាប់ក្នុងន័យគ្រប់គ្រងអំណាចអាហ្នឹងច្បាប់ចេញមកគឺអូខើហ្នឹងហើយណាវាមានតែខ្នោះវាមានតែការសម្លាប់វាមានតែការដេញចាប់ប្រផិតប្រផោញវាមានតែការវាយដំជេរគ្នាឌៀមដាមឲ្យគ្នាញុះញង់គ្នាទៅវិញទៅមកវាទៅជានយោបាយបបរគ្រឿងវាទៅជានយោបាយសម្លកកោទៅហើយណាអញ្ចឹងបងប្អូនធ្វើការត្រេះរិះពិចារណាឡើងវិញនៅពេលដែលយើងរៀបចំគោលការណ៍នយោបាយយើងមិនចាំបាច់ទៅឌៀមដាមទៅវាយប្រហារលើបុគ្គលណាទេយើងនិយាយជាផ្លូវកណ្ដាលនិយាយបង្ហាញពីហេតុហើយនឹងផលបាទបង្ហាញពីហេតុហើយនឹងផលហើយបណ្ដោះធនធានមនុស្សឲ្យបានច្រើនបង្រៀនមនុស្សឲ្យយល់ពីប្រវត្តិសាស្ត្របាទបង្រៀនមនុស្សឲ្យយល់ពីប្រវត្តិសាស្ត្រជាពិសេសយុវជនហ្នឹងឯងពីព្រោះមនុស្សចាស់ហ្នឹងគាត់អាយុ60អាយុ70ហ្នឹងគាត់រស់នៅមិនបានយូរអង្វែងទេគាត់នឹងស្លាប់បាត់បង់នៅពេលណាមួយហើយណាគាត់មិនអាចរស់នៅបានយូរទេទោះបីគាត់ទៅព្យាបាលនៅប្រទេសណាក៏ដោយប៉ុន្តែជីវិតវាស្ថិតនៅក្នុងអនិច្ចលក្ខណៈទាំង3ទុក្ខំអនត្តាណាទុក្ខំអនិច្ចំអនត្តាវាអត់ទៀងវាប្រែប្រួលពីមួយថ្ងៃទៅមួយថ្ងៃអញ្ចឹងយើងមិនចាំបាច់ទៅតោមនោះជាមួយពួកគាត់បាទមិនបាច់ទៅតោមនោះជាមួយពួកគាត់ទេយើងចង់កសាងប្រទេសមួយទាំងមូលយើងត្រូវពង្រឹងសមត្ថភាពពង្រឹងចំណេះដឹងនៅក្នុងធម៌ព្រះពុទ្ធព្រះអង្គសម្ដែងឲ្យយើងរៀបចំផ្លូវ3ជាមុនសិនប្រសិនបើយើងចង់បាននៅសន្តិភាពពិតប្រាកដគឺយើងត្រូវកសាងផ្លូវ3ជាមុនសិនបាទត្រូវកសាងផ្លូវ3ជាមុនសិនតែបើយើងមិនកសាងផ្លូវ3នឹងទេយើងមិនអាចទទួលបានសន្តិភាពពិតប្រាកដទេមិនអាចទទួលបានសន្តិភាពពិតប្រាកដទេអញ្ចឹងព្រះសម្មាសម្ពុទ្ធឲ្យយើងកសាងផ្លូវ3ដើម្បីធ្វើដំណើរទៅកាន់សន្តិភាពធ្វើដំណើរទៅរកសុភមង្គលដែលពិតប្រាកដបាននោះគឺយើងរៀបចំផ្លូវ3ផ្លូវទី1គឺផ្លូវកាយផ្លូវទី2គឺផ្លូវវាចាផ្លូវទី3គឺផ្លូវចិត្តអញ្ចឹងមនុស្សយើងជាទូទៅដែលស្រឡាញ់សន្តិភាពនាំគ្នាកសាងតែផ្លូវថ្នល់ឯងកសាងផ្លូវថ្នល់កសាងអគារធំតែប៉ុណ្្នឹងឯងគ្រប់គ្នាមិនព្រមកសាងផ្លូវ3ហ្នឹងទេប្រសិនបើកសាងផ្លូវ3ហ្នឹងគ្មាននរណាមួយដែលហ៊ានជេរគ្នាប្រមាថគ្នាទេខ្ញុំជឿជាក់ថាអញ្ចឹងมันអាចបុគ្គលណាហាមាត់ជេរគេទៅបានទេប្រសិនបើយើងយល់ពីផ្លូវ3យល់ពីមាគ៌ាដែលត្រូវដើរហ្នឹងគ្មានបុគ្គលណាម្នាក់អាចជេរប្រមាថតេះដៀនដល់បុគ្គលដទៃបានទេបច្ចុប្បន្នហ្នឹងណាដែលបងប្អូនធ្វើនយោបាយមួយចំនួនភាគច្រើនកសាងតែផ្លូវថ្នល់កសាងតែសាលាកសាងតែអគារទិញតែឡានទិញតែវត្ថុទំនើបមកប្រើប្រាស់ប៉ុន្តែមិននាំគ្នាកសាងផ្លូវទាំង3មិននាំគ្នាសម្អាតផ្លូវទាំង3នោះទេបើថាយើងកសាងផ្លូវថ្នល់ជាសម្បកខាងក្រៅកសាងសាលាទិញទូរស័ព្ទទិញឡានជីកយើងរចនាសម្បកតែខាងក្រៅតែប៉ុណ្ណោះចុះមិនបានជាយើងមិននាំគ្នាកសាងផ្លូវទាំង3ឲ្យស្អាតដូចជាផ្លូវទី1ផ្លូវកាយណាមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសក្នុងកាមប្រសិនបើយើងមិនសម្លាប់សត្វអញ្ចឹងពាក្យថាសត្វអាម៉ាត់សំដៅទៅលើសត្វមានសត្វពាហនៈណាសត្វមាន់ទាគោក្របីដំរីសេះជាដើមសត្វពាហនៈហើយប្រភេទសត្វមនុស្សក៏ជាសត្វដែរអញ្ចឹងបើយើងវាចាការមិនសម្លាប់សត្វយើងកំពុងតែផ្ដល់សេចក្តីសុខទៅដល់បុគ្គលដទៃយើងផ្ដល់អភ័យទាទានឲ្យបុគ្គលដទៃណាអញ្ចឹងយើងត្រូវកសាងផ្លូវមួយហ្នឹងផ្លូវកាយហ្នឹងយើងមើលរាល់ថ្ងៃណាអ្នកខ្លះទទួលរងទុក្ខទោសគ្រប់បែបយ៉ាងណាតាមរយៈទិរណកម្មតាមរយៈការធ្វើទុក្ខទោសណាដាក់គុកច្រវាក់អញ្ចឹងទៅរហូតដល់អ្នកខ្លះត្រូវស្លាប់បាត់បង់ជីវិតរហូតដល់អ្នកខ្លះត្រូវនិរទេសរត់ទៅនៅប្រទេសក្រៅណាអញ្ចឹងយើងកសាងផ្លូវលំផ្លូវជាតិផ្លូវអន្តរជាតិយើងកសាងប្រយោជន៍អីប្រសិនបើផ្លូវប៉ុណ្ណឹងយើងដើរមិនបានផង
chẳng dương tơ bằng uất bằng hai plei hai về dương tơ bằng uất spin à cả về plei ở cái mơ từ anh việc miền này việc liên việc miền này việc miền làm xa vậy tôi đã xong nơi bây đại dương plei đại dương đa hay plei từ đâu xong được hiếp dương mà ai co sang plei đừng bàn chẳng thoa và bớt bỏng sầm đai tha muốn đừng dương vay đâu xong được hiếp ban đại bớt bớt có tới co sang plei đừng tìm mùi sân nè tới co sang plei tìm mùi sân cứ vía cha ca sầm lạp sạt tôi sạt thùng sạt bản đồ cứ vía cha đó chẳng vì mình trâm ta được tua ban son được hiệp tại bản đồ đấy sống bay tại sát có vì được tua ban ấy nơi son được hiệp ở bao việt này và sân bây giờ người điệp trong play môi nước ban là trong một tiêu hoa mình ô tiêu hoa ha đã khác qua thua đồng nào từ lên đồng bàn prey nồng từ lên đồng bàn prey nồng hay đã khác qua tham mấy sống ạ bìa đẹp sạch prey nè ca bìa sạch prey quan tay quát ban lơ slat hà ca bìa sạch prey mình sầm lạp sạch prey quan tay nơi bây đại qua từ lên đồng bàn prey nồng quát rau sạch chlu rau sạch đan sạch nè sạch cô prey bằng cô prey chẳng dương vi cầm pong tại châu rùm chấm này đập bay ao nhẹ phẩm manh nhẹ sầm lạp sạch prey nâng sầm lạp bẩn tò tiệt đời xa tại dương châu chất nhám sạch prey hai sạch prey việc lai chừng sạch thoa mà ra ở tiệt nè đôi chỉ sạch chục sạch ấy nhưng tới chục prey chứ chục tới dương cái lụa ban thoái nè rồi đó nè khắp chi diêm sầm lạp sạch prey do mình lụ thôi chỉ há lụ ai như chiết đừng on tara chiết nắng là dương rùm chấm này sầm lạp chấm môi nâng nâng bom ôn priên prey phẩm manh tại trên đại sầm lạp nâng ảnh chẳng bậc hệ nó chỉ bậc hệ sản hay cho bậc hệ bản nổ dương mơ để khai luôn nơi nơi khăn ông sủng cung bài chụp bòn nâng để khai trong để dây để vô bài có mình hiện để dây để khai trong điềm đam có mình hiện điềm đam để dây để khai pa pia cái chắp đã cục đã chụp vạ nè ruột là ha ở đó để khai tơ slap bắt bong chỉ vật chẳng tự chẳng ta phải nói trắng đây dương từ co sang phơi chiết phơi sai tầm hung sao đã bay buôn vào môi mệt co sang phơi hai về co sang spin ở ca sao đã pi chuan bay chuan việc miền này miền làm xa thế, và sao bây giờ co sang phơi môi à tam phơi cài dương co sang bán phóng nưng, bà dương co sang cái này nè, hai dương thì dây tầm o cái thứ hai trong từ tua bàn son thì phiệp, hai dương phẩm ma đểเราtới há nên là ngung đã khai chẳng tới, nắng phơi tì mùi, phơi tì pi dương co sang tam một dạng phơi vị trà nè ca để dây nhung ca để dây chặt đầu ca để dây bịa rìa ở bên giàu nè bịa miên sả rạ sầm khăn nè với chỉ bịa nhung chẳng chương trong từ tôi ban phân được hiếp dương tư để dây nhung để làm tình này dương mơ tha bộ cô đi sẽ bộ cô lủng ngung bộ cô khai bộ cô pia bộ cô ấy chơi hạt ho cho chẳng dương trong tha phần sân bạc crom dương đặng non bờ tê dương nâng oi bờ tê ri chầm ràn dương nâng oi đấy từ tua ca ạ phì vọt đầy bất bạc cọt từ tua ban sân được hiếp bất bạc cọt bàn tay dương plei thai dương cầm pông tay để chơi nâng dương cầm pông tay bằng plan son để hiếp còn ai ba ta thôi ta mà dạ sầm đây là bao dương để dây nhung nè từ can và chia porot để dây bịa nhung từ can giúp bị chôn là bao dương đừng ấy nè để dây bịa nhung để dây bịa ắt phải chào để dây bịa miên ban sả rạ sầm khăn bịa làm xa bịa chặt đau nâng oi nè ở tây cái chư xa group bạc giang rồi chẳng dương trong ban son được hiệp nơi còn lại nè và sao bây giờ để dây mau việc po pin đòi cầm đất micro nè đòi cử lây là ca mà chan tệ năng ai vì po pin được không chẳng dương trong ban son được hiệp ai bật bật cót bên đây còn lại nè và sân bà chất là bao dương khi chỉ chất một cô để micro để dây tiếng cầm hằng dương oi cái khăn bàn tay dương nước việc khăn rọp mơn ong xa về khăn một dương nước việc cầm mơ việc mình so việc mình rít bàn tay dương không thưa nhâm chẳng nhanh đôi chỉ xoa việc khăm play bom đôi chỉ xoa việc khăm play đông chứ nhanh việc miên phải chọi cũng lập sản mình chẳng dương co sang play cái dương co sang play vị trà nó co sang lại bàn đọc bấy từ tua bàn son để hiếp là dương phải co sang play pi nè co sang play tị bấy cứ chất mình trở này mình nên đi mình rùng pay trong ban trop sầm bát con nẹt đọc tây chẳng dương thưa nữa bàn mà thưa nữa bàn ở bờ mặt hai dương để dây điềm đam oi nẹt đọc tây tha nẹt nu thưa cách ca đi lốp luôn chay rồi thay mày nó dừng mơ từประเภท nâng theo xong giờ trong đôi chịประเภท
គណៈបកអលីភីអញ្ចឹងណាដូចជាបងប្រុសខំវាសនាគាត់ថាមិនគាត់និយាយថាណាស្លាប់ទៅដែលអាណាយកគេឈ្មោះទៅតាមយើងកំពុងតែដៀបដាមឲ្យគេហើយចុះយើងកំពុងតែនិយាយយើងកំពុងតែបង្ហាញទៅដល់មហាជនអានោះមិនយើងចង់បានគេឈ្មោះប្រសិនបើមនុស្សគ្មានគេឈ្មោះគេមិនជឿមកលើយើងគេមិនលះបង់មកលើយើងទេមនុស្សដើម្បីឲ្យគេជឿមកលើយើងឲ្យគេបូជាចំពោះយើងត្រូវតែសាងគេឈ្មោះជាមុនសិនហើយចុះបើយើងនិយាយក្នុងន័យអភិជាន័យច្រណែនន័យឈ្នានេះទៅកាន់អ្នកដតីហើយយើងទៅបកស្រាយទស្សនៈអីគ្រប់បែបយ៉ាងក្នុងន័យដែលយើងយល់មិនដល់អំពីខ្លឹមសារនៃព្រះពុទ្ធសាសនាអាហ្នឹងយើងកំពុងតែបង្កចលាហលគ្រោះមហន្តរាយទៅដល់គំនិតនៃយុវជនឲ្យយុវជនដើរទៅក្នុងន័យមួយជាអ្នកមានជំងឺទៅតាមអារម្មណ៍មានជំងឺមហារីកនៅក្នុងខួរក្បាលជំងឺមហារីកហើយជំងឺមហារីកក្នុងខួរក្បាលនេះបើយើងមិនព្យាយាមព្យាបាលទេវានឹងរីករាលដាលរហូតដល់មិនអាចទៅព្យាបាលបានទេតែជាជំងឺមហារីកយុវជនខ្លះគាត់មិនបានទៅសិក្សាព្រះពុទ្ធវចនៈយុវជនខ្លះគាត់មិនទាំងបានបញ្ចប់ថ្នាក់បាក់ឌុបផងយុវជនខ្លះគាត់មិនបានទៅរៀនបញ្ចប់ថ្នាក់បរិញ្ញាបត្រផងប៉ុន្តែនៅពេលដែលគាត់បានស្ដាប់ទស្សនៈបុគ្គលមួយចំនួនគាត់គិតថាទស្សនៈនឹងវាល្អគាត់ចាប់ផ្ដើមយកមកអនុវត្តដល់ពេលអនុវត្តទៅវាជាទស្សនៈមួយដែលវាពោពេញដោយការច្រណែនលាបពណ៌គ្នាទៅវិញទៅមកឃើញទេអានឹងហើយយើងកំពុងតែបំផ្លាញសង្គមខ្លួនឯងផ្ទាល់តែម្ដងបំផ្លាញសង្គមឯងផ្ទាល់តែម្ដងហើយជាពិសេសយើងកំពុងតែយកថ្នាំពឹសទៅសម្រាប់យុវជនដោយមិនដឹងខ្លួនណាបើតាមរឿងចិនគេថាថ្នាំពឹសបន្ទន់ឆ្អឹងណាអញ្ចឹងអាថ្នាំពឹសបន្ទន់ឆ្អឹងយើងមើលដូចជាធម្មតាទៅយើងកំពុងតែលេបតិចយើងមិនទាន់មានប្រតិកម្មទេប៉ុន្តែនៅពេលដែលថ្នាំនឹងវាដល់កម្រិតវាទុនជ្រាយឆ្អឹងនឹងទុនឆ្អឹងឈាមហូរតាមមាត់តាមច្រមុះទីផុតស្លាប់បាត់បង់ជីវិតទាំងដែលយើងមិនបានទៅព្យាបាលផងអញ្ចឹងយើងត្រូវដឹងត្រូវគិតពិចារណាថាតើយើងចង់បានសន្តិភាពនឹងវានៅកន្លែងណាដែលពិតប្រាកដដែលយើងទៅប្រមាថទៅតេះដៀលដល់អ្នកដតីគ្រប់ប្រការទាំងអស់អញ្ចឹងយើងគួរគិតពិចារណាឡើងវិញថាប្រសិនបើយើងទាំងអស់គ្នាគួរគិតពិចារណាថាបើយើងចង់បានសន្តិភាពពិតប្រាកដយើងកុំចាប់បាច់ទៅដៀមតាមអ្នកដតីពីព្រោះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលបង្រៀនមនុស្សឲ្យឆ្លោះគ្នាទេអង្គមិនដែលបង្រៀនមនុស្សឲ្យឆ្លោះគ្នាទេមិនដែលបង្រៀនមនុស្សឲ្យមានការចំណាយគ្នាទេមានតែការចែករំលែកហើយការចែករំលែកនោះសោតប្រកបដោយបញ្ញាប្រកបដោយសន្តិវិធីនេះគឺជាឱវាទនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបង្រៀនទៅដល់ពួកមហាក្សត្រទៅដល់ប្រជានរាស្ត្រនាយុគសម័យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅបាទហ្នឹងឯងហើយមួយទៀតដែលបងប្អូនគួរគិតគួរពិចារណាគេហៅថាសភាវគតិរបស់បុគ្គលម្នាក់យើងគួរដឹងគួរពិចារណាទៅយើងមើលដូចជាបច្ចុប្បន្នគ្រប់គ្នានាំគ្នាបាញ់ប្រហារវាយប្រហារទៅអលីភីអញ្ចឹងណាយុវជនខ្លះបាញ់តម្រង់ទៅអលីភីថាអលីភីសិទ្ធិបុគ្គលចេះប្រមាថមាក់ងាយសាសនាឌៀមដាព្រះពុទ្ធសាសនាមើងងាយប្រសង់ណាគ្រប់បែបយ៉ាងអស់នាំគ្នាជេរទៅដល់ណាគណៈបកអលីភីណានាំគ្នាជេរទៅដល់គណៈបកអលីភីនាំគ្នាមើងងាយដល់លពូខំវាសនាអញ្ចឹងទៅថាពូខំវាសនាគឺជាមនុស្សប្រែតមនុស្សល្ងងអីចឹងណាមនុស្សល្ងងខ្លៅមនុស្សមិនចូលសាលាមនុស្សអីបែកឆ្វេងមនុស្សខ្ទើយមនុស្សអីនាំគ្នាជេរអញ្ចឹងហើយរហូតដល់អ្នកខ្លះជេរពួកអលីភីថាគឺជាពួកតណោតដូងពួកលង្គងពួកអប្រាជ្ញាអញ្ចឹងយើងមិនចាំបាច់ទៅជេរគាត់អីទេណាយើងមិនចាំបាច់ទៅជេរគាត់ទេពីព្រោះអីគឺជាសភាវគតិរបស់បុគ្គលទៅហើយយើងដឹងថាបុគ្គលហ្នឹងគាត់មានសភាវគតិបែបហ្នឹងអញ្ចឹងយើងទៅជេរគាត់ទៅមានប្រយោជន៍សារៈសំខាន់អីបាទសារៈសំខាន់អីប្រសិនបើយើងដឹងថាគាត់ឬក៏ក្រុមរបស់គាត់គឺជាមនុស្សប្រភេទបែបហ្នឹងតើយើងទៅខឹងសម្បាទៅជេរគាត់ទៅអីវាមិនខុសអ្វីដែលយើងឃើញឆ្កែដែលវាកំពុងតែស៊ីលមួកយើងដឹងថាលមួកគឺជារបស់ស្មៅគ្រោកគឺជារបស់អន់ថយណាហើយយើងដឹងថាលមួកហ្នឹងវាស្អុយទៅហើយប៉ុន្តែយើងទៅទោមនោះជាមួយឆ្កែណាយើងខឹងឆ្កែថាមិនបានជាឆ្កែហ្នឹងវាទៅស៊ីលមួកហើយឆ្កែក៏វាល្ងងម៉េះវាមិនស្គាល់លមួកវាមិនស្គាល់ទៅអីណាមិនក៏វាមិនទៅស៊ីបាយវាមិនស៊ីអាហារល្អប្រសិនបើឆ្កែហ្នឹងវាដឹងថាអាលមួកហ្នឹងជារបស់ស្មៅគ្រោកវាអត់ស៊ីទេប៉ុន្តែដោយសារតែវាអត់ដឹងថាអារបស់ហ្នឹងវាស្មៅគ្រោកបានវាស៊ីហ្នឹងឯង
chẳng dương tới luôn tới một căn khăn tớiក្នុងនាមយើងជាអ្នកមនុស្សម្នាក់ដែលយល់ដឹងអំពីកិច្ចការសង្គមយើងរៀនបើកគំនិតឲ្យទូលាយទៅកាន់ទស្សនៈហើយយើងមើលឃើញពិភពលោកក្នុងន័យមួយដែលល្អដែលត្រចះត្រចង់ណាអញ្ចឹងយើងរៀនមើលផ្លូវនឹងឯងឲ្យវាល្អប្រសើរណាយើងកុំទៅឌៀមតាមឲ្យគាត់ខ្ញុំឃើញយុវជនខ្លះគាត់ជេរទៅពូខំវាសនាណាជេរពូខំវាសនានៅពេលដែលឃើញខំវាសនាពូខំវាសនាគាត់ជេរប្រសងថាអាចោថងយាមអញ្ចឹងទៅណាមនុស្សឈាមឆ្កែមនុស្សសម្រាមអីជាដើមអញ្ចឹងហើយយើងទៅខឹងទៅមនុស្សគាត់ធ្វើអីណាវាគ្មានន័យសំខាន់ទេបើធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាចេះអង្គថាឧទាហរណ៍ថាដូចជាបុគ្គលម្នាក់គាត់មកចេះបើកបរឡានហើយគាត់បើកឡានហ្នឹងបើកទៅហើយមានគ្នាមួយវងជិះក្នុងឡានហ្នឹងណាជិះក្នុងឡានហើយយើងមើលខាងក្រៅថាឡានហ្នឹងវាសម្ដៅទៅរកជ្រុះហើយសម្ដៅទៅរកជ្រុះហើយចុះបើយើងជេរថាយីអាតកង់ឡានគាត់ល្ងងមិនហើយបើកមិនដឹងខ្យល់អីសោះហើយបើកទៅធ្លាក់ជ្រុះហើយអញ្ចឹងនៅពេលដែលយើងជេរតកង់ឡានជេរអាអ្នកជិះយើងថាតើយើងគឺជាមនុស្សល្អទេមនុស្សត្រឹមត្រូវទេដែលយើងមិនមែនមនុស្សត្រឹមត្រូវទេយើងក៏វាខុសយើងក៏វាល្ងងដោយអាអ្នកតកង់ឡាននោះដែរប៉ុន្តែបើយើងបង្វែរអារម្មណ៍ថាឃើញតកង់ឡានទៅអញ្ចឹងយើងអាចធ្វើសញ្ញាសញ្ញោប្រាប់ទៅណាហើយយើងថាយើងបង្កើននៅការអាណិតអាសូរចំពោះតកង់ឡាននិងអ្នកជិះមួយក្រុមហ្នឹងយើងថាវាបញ្ជូរទេឡានហ្នឹងវាពិតជាធ្លាក់ជ្រោះហើយកាលណាធ្លាក់ជ្រោះវាពិតជាងាប់ហ្នឹងហើយណាវាពិតជាងាប់អញ្ចឹងយើងបង្កើននៅមេត្តាធម៌ទៅមេត្តាធម៌ទៅនៅពេលដែលឃើញបុគ្គលណាម្នាក់គាត់និយាយគាត់ឌៀមដាមឲ្យប្រសងថាសុទ្ធតែប្រសងអាចោថងយាមអីរៃរង្គិះធ្វើមានធ្វើបានអញ្ចឹងអានោះយើងរៀនកលេចមើលអញ្ចឹងទៅយើងទៅតូមនុស្សឲ្យជាមួយគាត់ទៅអីមកយើងធ្វើធម្មតាទៅបើថាយើងជាមាសទឹក10មាសបរិសុទ្ធមែនតើណាពីព្រោះវាជាសភាវគតិរបស់បុគ្គលម្នាក់ហ្នឹងទៅហើយណាជាសភាវគតិរបស់បុគ្គលនឹងម្នាក់ទៅហើយណាយើងមិនចាំបាច់ទៅឌៀមដាមយើងដឹងថាយើងគឺជាបុគ្គលណាពិតប្រាកដធម្មតាឆ្កែកាលណាវាខំគ្នាហើយយើងយកបំណងយករំពាត់ទៅដេញឆ្កែហ្នឹងវាអាឡ័យខំhếtទេណាវានៅតែខំគ្នាវាចូលបានចិត្តណាវាចូលវាបានចិត្តអញ្ចឹងយើងមិនចាំបាច់ទៅដេញឆ្កែយើងមិនបាច់ទៅតមាត់ជាមួយនឹងបង្អើឆ្កែឲ្យវាខំគ្នាមកឆ្អែតទៅកាលណាខំមកឆ្អែតវាលែងខំហ្នឹងហើយមនុស្សដែលវាមានកំណត់មានទស្សនៈវ័យប្រហារគ្នាទៅវិញទៅមកដោយសារតែយើងនឹងអាចចេះតបតណាចេះតបតគ្នាទៅវិញទៅមកនោះណាចេះតបតគ្នាទៅវិញទៅមកអ្នកខ្លះបង្កើតក្រុមអ្នកខ្លះបង្កើត page អ្នកខ្លះបង្កើត website live ឌៀមដាមឲ្យគ្នាទៅវិញទៅមកអញ្ចឹងឌៀមដាមគ្នាទៅវិញទៅមកវាគ្មានទីបញ្ចប់ទេធម៌ពុទ្ធថាម៉េចវាគ្មានធម៌ហិង្សាទាំងឡាយណាដែលបញ្ចប់ដោយធម៌ហិង្សាទេលុះត្រាណាតែយកអហិង្សាមកបង្ក្រាបយកធម៌ខន្តីមកបង្ក្រាបទៅវាស្ងប់រៀងខ្លួនអូចុះបើម្នាក់ទៅមក1ម៉ាត់ម្នាក់មក2ម៉ាត់3ម៉ាត់4ម៉ាត់10ម៉ាត់វាពេលណាបញ្ចប់ឧបមាថាឥឡូវដូចជាគណៈបកអលីភីអញ្ចឹងបាទគណៈបកអលីភីអញ្ចឹងយើងឃើញពួកអលីភីវាជេរស្ថាប័នប្រសង់ជេរអ្នកមួយចំនួនជេរទៅលើទស្សនៈនៃការបកស្រាយថាស្លាប់ទៅយកគេឈ្មោះទៅជាមួយណានៃអាខ្មេះអាខ្មោចអញ្ចឹងហើយយើងក៏ទៅតបតទៅឲ្យគាត់និយាយក៏និយាយទៅក្រុមគាត់និយាយក៏និយាយទៅយើងធ្វើធម្មតាទៅហើយយើងមានលុយមានកាក់យើងគេធ្វើបន់ធ្វើទៀនទៅណាធ្វើបន់ធ្វើទៀនទៅយើងទៅតបតយើងឆ្លោះទៅថាយីបើមិនតបតអញ្ចឹងវាបានចិត្តវាមិនមែនទេកាលណាយើងមិនតបតជាមួយបុគ្គលអត់ទាំងហ្នឹងវាគ្មានពីអីទៅជេរទេណាវាមិនដឹងទៅជេរកន្លែងណាបើជេរយើងកាត់ធ្វើបន់ធ្វើទៀនទៅហើយប្រសងព្យាយាមបង្កើនខ្លួនឯងទៅអប់រំបានច្រើនទៅណាគេជេរប្រសងអាចោថងយាមប្រសងហ្នឹងព្យាយាមធ្វើបន់ធ្វើទៀនមកចែករំលែកបង្រៀនបណ្ដុះបណ្ដាលអប់រំដល់យុវជនដល់យុវតីអប់រំពុទ្ធបរិស័ទវាគ្មានទាំងឡាយណាដែលគេជេរយើងត្រូវទេបាទវាគ្មានណាជេរយើងត្រូវទេណាអញ្ចឹងបើគេជេរយើងយ៉ាងម៉េចយ៉ាងម៉ាក៏យើងធ្វើធម្មតាទៅដោយព្រាមជេរព្រះសម្មាសម្ពុទ្ធចឹងណាជេរឲ្យប្រមាណពាន់ណាគាថានោះណាជេរមកឆ្អែតដល់ពេលព្រះសម្មាសម្ពុទ្ធថាបនេព្រាមអ្នកជេរឆ្អែតហើយឬនៅណាជេរឆ្អែតហើយឬនៅឃើញព្រាមហត់ពេកព្រះអង្គសួរអញ្ចឹងថាជេរឆ្អែតហើយនៅណាបានព្រាមនឹងសម្រាកហើយបានឲ្យព្រាមស្ដាប់ពុទ្ធដីកាព្រះអង្គបង្ហាញថាបនេព្រាមណាប្រសិនបើអ្នកទៅលេងផ្ទះរបស់បងប្អូនរបស់អ្នកហើយអ្នកបានបរិភោគបាយនឹងវាឆ្អែតទៅហើយ
ណាបរិភោគបាយឆ្អែតទៅហើយពពួកញាតបានយកបាយឲ្យអ្នកហូបហើយអ្នកហ្នឹងមិនហូបសួរថាបាយវាទៅណាវិញបាយហ្នឹងណាបាយទៅណាវិញព្រៀបថាបាយហ្នឹងវាបានទៅលើម្ចាស់ផ្ទះវិញហ្នឹងណាបានលើម្ចាស់ផ្ទះហ្នឹងវិញហ្នឹងណាអាហ្នឹងន័យដែលយើងប្រៀបធៀបចឹងធម្មនាព្រាមអ្នកឆ្លើយត្រូវហើយអ្នកឆ្លើយត្រូវហើយប្រកាសឲ្យអ្នកជេរតថាគូតអស់ទាំងនឹងតថាគូតអត់មានអីមកអញ្ចឹងទេតថាគូតជាអ្នកលះបង់អស់ហើយតថាគូតឆ្អាតដៃបៃតិតថាគូតពេញចិត្តនឹងប្រធរពេញចិត្តនឹងការត្រាស់ដឹងពេញចិត្តនឹងការអប់រំអញ្ចឹងតថាគូតអត់មានអីមកពេញចិត្តឲ្យរឿងការជេរឲ្យរឿងប្រមាថតេះដៀនទេហើយចុះបើតថាគូតឆ្អាតហើយអញ្ចឹងអាពាក្យជេរអស់ទាំងនឹងវាទៅណាវិញបានព្រាមនឹងវាភ្ញាក់ខ្លួនព្រាមភ្ញាក់ខ្លួនភ្ញាក់ខ្លួនដូចជាខ្មោច7ថ្ងៃអញ្ចឹងណាបានសូមខមាទោសសូមដល់ពុទ្ធពធជាទីពឹងណាពុទ្ធពធប្រសង្ឃជាទីពឹងនៃនេះចង់បង្ហាញថាប្រសិនបើគេជេរមកលើប្រសង្ឃថាអាចោថងយាមអីជេរទៅដល់ពួកបណ្ឌិតអីមួយចំនួនជេរអីក៏ជេរទៅយើងក៏ទៅតបតអីជាមួយគាត់ទៅណាក៏ទៅតបតជាមួយក្រុមគាត់ទៅណាជេរចុះជេរឡើងជេរឲ្យក្រុមគ្នាគាត់ណាហើយយើងមិនទៅដឹងលឺជាមួយព្រោះសោតាយើងពោះចិត្តយើងវាមិនជាប់ជំពាក់ទៅលើអារឿងហ្នឹងផងអញ្ចឹងយើងរៀនធ្វើអាហ្នឹងឲ្យបានល្អប្រសើរនៅពេលដែលគេជេរយើងការខ្លាំងយើងបង្កើនការអប់រំដល់យុវជនយុវតីកុមារាកុមារីដល់យុវបរិស័ទដល់ពុទ្ធបរិស័ទឲ្យបានច្រើនណាឲ្យបានច្រើនទៅតើអ្វីដែលយើងអាចធ្វើទៅបានណាក្នុងនាមជាបណ្ឌិតគួរអញ្ចឹងព្យាយាមធ្វើរឿងល្អៗដល់សង្គមនោះទើបគេហៅថាធ្វើនយោបាយដើម្បីសន្តិភាពធ្វើសន្តិភាពក្នុងន័យយើងយល់អំពីសភាវគតិរបស់បុគ្គលគ្រប់រូបយើងមិនចាំបាច់ទៅមើលទៅវិញឆ្ងាយស្អីឧទាហរណ៍អ្នកខ្លះគាត់និយាយគាត់ថាចង់បានសន្តិភាពគាត់ចង់បានការរីកចម្រើនហើយចុះបើសម្ដៅគាត់ចងេងចងាងមកក៏ជាបុគ្គលពីលអញ្ចឹងវាសន្តិភាពកន្លែងណាបើវារកសន្តិភាពវាអត់ឃើញបើសម្ដីវាចងេងចងាងបុគ្គលមកគេហៅថាសម្ដីកថោទាំងអាចណាឬអាចទាំងកថោមកអញ្ចឹងវាគ្មានអ្វីដែលវាឈ្មោះទៅរកសន្តិភាពបានទេណារឿងហ្នឹងរឿងទៀតវាដូចជាបុគ្គលនៅពីលើចុងថ្នោតហើយនឹងអ្នកនៅក្រោមដើមថ្នោតចឹងវាធម្មតាអ្នកនៅក្រោមដើមថ្នោតព្យាយាមព្រោះនៅលិមួកទៅលើចុងថ្នោតហើយព្រោះទៅដល់កម្រិតណាគឺវាអត់ដល់ចុងថ្នោតទេអាលិមួកនោះវាមិនដល់ចុងថ្នោតទេវាមិនដល់អ្នកនៅលើដើមថ្នោតណាវាធ្លាក់មកវិញវាត្រូវតែអ្នកនៅខាងក្រោមហ្នឹងឯងអញ្ចឹងហេតុអីបានជាយើងចាំបាច់ទៅឆ្លោះគ្នាប្រមាថគ្នាជេរតេះទៀនគ្នាវាគ្មានន័យគ្មានខ្លឹមសារយើងព្យាយាមធ្វើរឿងល្អឲ្យបានច្រើននៅក្នុងកិច្ចការសង្គមទៅកុំទៅឌៀមដាមគ្នាកុំទៅប្រមាថគ្នាពីព្រោះជីវិតហ្នឹងវារស់នៅបានប្រមាណណាយ៉ាងហោចណាស់60 70នឹងស្លាប់បាត់ទៅហើយយើងមើលទៅស្អីទៀតមិនថាអ្នកមានអំណាចមិនថាថ្នាក់ដឹកនាំមិនថាប្រមុខដឹកនាំបកណាទេពេលខ្លះនិយាយ1 ម៉ោង 2 ម៉ោងទៅកាយវិការចងេងចងាងពេលខ្លះនិស្សិតស្ដាប់រាប់ម៉ោងហើយយើងតែនិយាយថាយើងនិយាយអំពីសន្តិភាពប៉ុន្តែនៅពេលដែលនិស្សិតខ្លះមកស្ដាប់យើងនិយាយ1 ម៉ោង 2 ម៉ោងវាអត់សន្តិភាពវាមានតែការញុះញង់វាមានតែការបំបែកបំបាក់វាមានតែពាក្យអញពាក្យអាម៉ឹងពាក្យហងពាក្យហែងអញ្ចឹងយើងឲ្យយុវជននឹងទទួលបានសន្តិភាពកន្លែងណាយុវជនដូចជាផ្ទាំងកណាត់សមួយផ្ទាំងអញ្ចឹងហើយនៅពេលដែលយើងនិយាយពីអស់ទាំងនឹងទៅកាន់សាធារណជនយើងនិយាយពីអស់ទាំងនឹងទៅកាន់ប្រជាពលរដ្ឋយើងនិយាយពីអស់ទាំងនឹងទៅកាន់យុវជននិស្សិតសុទ្ធតែពាក្យញុះញង់ពាក្យអញណាពាក្យអញអញ្ចឹងទៅណាបាយមកស្ដាប់អញហើយនឹងងាប់អីអញ្ចឹងទៅយើងកំពុងតែបណ្ដុះមនោគមវិជ្ជានឹងឲ្យយុវជនដោយមិនដឹងខ្លួនក្នុងនាមយើងជាអ្នកដឹកនាំបកក្នុងនាមយើងជាអ្នកដឹកនាំប្រទេសណាហើយយុវជនខ្លះទៅស្ដាប់អ្នកមកសភោតអ្នកមកនិយាយអ្នកមកចែកអំណោយពេលខ្លះស្ដាប់3 ម៉ោងនឹងនៅកន្លែងណាស្ដាប់ចុះស្ដាប់ឡើង3 ម៉ោងមានតែពាក្យជេរឌៀមដានហើយពាក្យចុងក្រោយជូនពរតែប៉ុណ្្នឹងឯងណាអាយុវណ្ណៈសុខៈពលៈការបញ្ចប់ការសិក្សាសូមទទួលបានជោគជ័យពាក្យប៉ុណ្ណឹងចំណាយពេល3 ម៉ោងទៅអីណាចំណាយពេល3 ម៉ោងទៅអីបើយកពេល1 ម៉ោងទៅអានសភៅយកពេល1 ម៉ោងទៅលក់កន្ទួនលក់បន្លែលក់ប្លុកលក់ផ្អែមក៏បានលុយចាយដែរណាអាហ្នឹងយើងមើលហើយខ្ញុំបានដូចជាបានអានប្រវត្តិមួយលោកប្រវត្តិម៉ៅស៊ីតុងដែលគាត់ទៅសេលិខិតមួយទៅឲ្យមេតបរបស់គាត់ថាម៉េចគាត់ថាបើមានពេលវេលាវែងគាត់នឹងទៅសេឲ្យខ្លីនៅត្រឹមតែកន្លះបន្ទាត់ទៅសេឲ្យខ្លីបំផុតណាសេឲ្យខ្លីហើយយើងមើលទៅប្រមុខដឹកនាំប្រទេសធំនៅអឺរ៉ុបនៅអាស៊ីអីជាទូទៅគេនិយាយយូរបំផុត10 នាទី20 នាទី
5 10នាទីនិយាយទៅកាន់ប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋគេយល់អំពីតម្លៃណាគេយល់តម្លៃរបស់ប្រជាពលរដ្ឋដែលគាត់ប្រកបការងារគាត់មានពេលវេលាណាមកស្ដាប់យើងនិយាយរាប់ម៉ោងទេហើយអ្នកខ្លះនិយាយស្ដាប់រាប់ម៉ោងដូចជាអ្នកខ្លះទៅសម្ពោធទៅនិយាយអីបងប្អូននៅតាមជនបទ 3 4 ម៉ោងចែកឲ្យលុយ 5000 អង្គុយសង្កត់តាំងពីម៉ោង 8 ដល់ម៉ោង 11 ថ្ងៃត្រង់ហើយលុយ 5000 ស៊ីអីបងប្អូនស៊ីអីបើគាត់ទៅធ្វើការសំណងវាបាន 20000 បាត់ហើយណាចុះបើថៃទៅស្ដាប់ទៅវាបានកំណត់បានទស្សនៈយោបល់អញ្ចឹងនៅពេលដែលគេបង្ហាញអំពីកំណត់បង្ហាញពីទស្សនៈយោបល់គេសង្ខេបនៅឲ្យខ្លីដើម្បីនិយាយទៅកាន់ប្រជាពលរដ្ឋណាទៅកាន់ប្រជាពលរដ្ឋហើយចុះបើយើងនិយាយពាក្យសាព្រោះទៅពាក្យអពមង្គលពាក្យញុះញង់ពាក្យមួយនេះក៏ញុះញង់គ្នាដែរណាញុះញង់គ្នាប្រមាថគ្នាទៅវិញទៅមកវាគ្មានន័យគ្មានខ្លឹមសារតតែសោះណាវាតតែសោះដូចជាបានបញ្ជាក់ពីខាងដើមអញ្ចឹងថាប្រសិនបើឃើញគេជេរថាអាចោលថងយាមអាចោលសម្រាមអាចោលអីវាជាសភាវៈរបស់គាត់ទៅហើយវាជាសភាវៈរបស់ក្រុមនឹងទៅហើយហើយចុះបើយើងទៅតបទៅឆ្លោះវាស្មើនឹងយើងវាប្រព្រឹត្តរឿងអញ្ចឹងដែរអញ្ចឹងយើងព្យាយាមធ្វើខ្លួនយើងឲ្យទៅជាបុគ្គលម្នាក់ដែលខុសប្លែកពីគេណាកាលណាយើងធ្វើល្អអំពើល្អនឹងវានឹងឲ្យផលយើងមិនចាំបាច់ទៅតបតទេដូចខ្ញុំបាននិយាយពីខាងដើមអញ្ចឹងណាយើងឆ្កែវាស៊ីលមួកយើងទៅខឹងឆ្កែថាឆ្កែស៊ីលមួកឆ្កែវាអន់ឆ្កែវាថោកមិនអាចឆ្កែនឹងឯងស្គាល់អាចទៅអីយើងនិយាយពាក្យអញ្ចឹងមកទោសពេលហូបបាយផងណាអញ្ចឹងដោយសារតែឆ្កែនឹងវាមានសភាវៈមួយក្នុងនេះឆ្កែវាត្រូវតែស៊ីលមួកស៊ីអាចនឹងណាវាស៊ីរបស់ស្មោកគ្រប់នឹងឯងបើឆ្កែវាស៊ីអាហារល្អហ្នឹងវាមិនហៅឆ្កែទៅអីហៅសំណក់ទៅអីហើយចុះបើហៅចុះឆ្កែខ្លះវាស៊ីបាយឆាវាស៊ីសាច់ឆាដែរនោះថាអានោះក្នុង 10000 ឆ្កែវាមានឆ្កែមួយអាហ្នឹងយើងអាណាទៅនិយាយទៅអីតាមត្រណី Delta គេមិនដែលយកអាសភាវៈមិនអញ្ចឹងមកនិយាយទេឧបមាថាគេវិតម្លៃគម្រោងមួយអញ្ចឹងបើសិនណាគម្រោងមួយរយៈពេល5ឆ្នាំត្រូវជោគជ័យហើយគេធ្វើទៅលើប្រជាពលរដ្ឋ300 គ្រួសារហើយដល់គេវិតម្លៃទៅបានត្រឹម2 គ្រួសារដែលយល់ពីគម្រោងហ្នឹងអញ្ចឹងអាគម្រោងហ្នឹងមិនមែនជាគម្រោងជោគជ័យទេគេហៅគម្រោងបរាជ័យបាត់ទៅហើយយើងធ្វើទៅលើប្រជាពលរដ្ឋ 300 គ្រួសារប៉ុន្តែយើងទទួលបានលទ្ធផលត្រឹមតែ2 គ្រួសារដែលយល់ពីគម្រោងហ្នឹងយល់ពីការអប់រំហ្នឹងអាហ្នឹងមិនមែនជោគជ័យទេគឺបរាជ័យណាបើយើងនិយាយពីតាមគម្រោងណាហើយដូចគ្នាហើយបើយើងឃើញឆ្កែ 10000 ក្បាលឃើញមានឆ្កែ 2 3 ក្បាលដែលវិជ័យស៊ីបាយវិជ័យស៊ីអាហារល្អហើយក្រៅពីហ្នឹងវាអត់ស៊ីលមួហើយចុះក្រៅពីហ្នឹងវាស៊ីលមួអស់អញ្ចឹងវាមិនមែនក្នុងចំណោមហ្នឹងយកអាហ្នឹងមកជាកតិណាមិនមែនទេបើយើងនិយាយអំពីថេតិដែលយើងរៀនសិក្សាក្នុងចំណោមគេហៅថាមនុស្សដែលល្បីណាមនុស្ស1លានអ្នក2លានអ្នកអញ្ចឹងមនុស្សម្នាក់ដែលវាអស្ចារ្យមានតែមនុស្សម្នាក់ដែលជោគជ័យខ្លាចជាមហាសទ្ធិមិនមែនអស្ចារ្យទេប្រទេសហ្នឹងគឺជាប្រទេសអន់ខ្សោយបំផុតហើយណាពីព្រោះប្រជាជនមានខ្ទង់រាប់រយរាប់ពាន់អ្នករាប់ម៉ឺនអ្នកមានតែ3 4អ្នក3 4គ្រួសារជាអ្នកមានជាខ្លាយអុកញ៉ាអាដាមអញ្ចឹងមិនប្រទេសហ្នឹងខ្លាំងប្រទេសហ្នឹងវាខ្សោយណាវាខ្សោយអញ្ចឹងយើងរៀនគិតយើងរៀនពិចារណាទាំងអស់គ្នាទៅណាហើយបងប្អូនដែល live តាមបណ្ដាញសង្គម Facebook មិនចាំបាច់ទៅជេរគេទេណាជេរគេទេមិនចាំបាច់ទេហើយក៏មិនចាំបាច់យកប្រធានបទ LDP មកនិយាយដែរវាគ្មានបច្ច័យមានសារៈខ្លឹមសារទេពីព្រោះការដឹកនាំប្រទេសមួយទាំងមូលវាមិនមែនមានសារៈសំខាន់ត្រឹមតែ LDP នោះទេពីព្រោះអីយើងស្ដាប់សូរសំឡេង LDP ក៏គាត់ថាស្រឡាញ់ប្រទេសជាតិគណៈបកសង្គ្រោះជាតិក៏ស្រឡាញ់ប្រទេសជាតិគណៈបកប្រជាជនក៏ស្រឡាញ់ប្រទេសជាតិរួចបើទាំងអស់គ្នាស្រឡាញ់ប្រទេសជាតិតើមានសារៈសំខាន់អីដែលយើងត្រូវជេរគ្នាប្រមាថគ្នានៅតាមបណ្ដាញសង្គម Facebook នោះណាហើយយើងក៏មិនព្យាយាមរកនៃសារៈសំខាន់ខ្លឹមមកបង្រៀនយុវជនឲ្យបានច្រើនប្រសើរជាងឌៀមដាមឲ្យបុគ្គលម្នាក់ហ្នឹងមកទៅខ្ញុំនិយាយជាពាក្យអកុសលមួយចុះអូបើដូចជាបច្ចុប្បន្នហ្នឹងឃើញថាអ្នកខ្លះគាត់យកប្រធានបទខំវាសនាមកនិយាយតាមបណ្ដាញសង្គម Facebook ហើយចុះបើខំវាសនាអាយុខ្ទង់50ជាងហើយហ្នឹងចិត្ត60ហើយហ្នឹងអញ្ចឹងខំវាសនារស់នៅបានប្រមាណទៀតបន្តិចគាត់ងាប់ទៅបាត់ទៅហើយចុះយុវជននេះនៅខាងក្រោយយើងនេះអ្នកខ្លះ18ឆ្នាំអ្នកខ្លះ20ឆ្នាំអ្នកខ្លះ25ឆ្នាំដែលគាត់កំពុងតែរស់នៅគាត់ត្រូវការពឹងយើងហើយយើងមិនក៏យើងមិនព្យាយាមជួយគាត់ពង្រៀនគាត់ផងហើយយើងក៏មិនព្យាយាមយកពេលវេលាមកអង្គុយទៅសេសភើបានច្រើនទៅណាសេសភើបានច្រើនទៅ
ក្រៅពីនិយាយតាមបណ្ដាញសង្គម Facebook ក្រៅពីធ្វើការងារយកពេលវេលាមកចងក្រងសភៅចងក្រងទស្សនៈកំណត់ឲ្យបានច្រើនទៅទោះបីចងក្រងហើយមិនត្រូវបានគេយកទៅបោះពុំយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែនៅពេលថ្ងៃណាមួយគេនឹងសិក្សាអំពីស្នាដៃរបស់យើងនឹងឯងអានេះវាមានសារៈសំខាន់ជាងណាមានសារៈសំខាន់ជាងប្រទេសគេចង់កសាងប្រទេសគេមិនមែននិយាយមួយឆ្នាំពីរឆ្នាំកសាងប្រទេសបានទេគេរៀបចំផែនការយ៉ាងតិច20ទៅ25ឆ្នាំដែរបាទដើម្បីកសាងប្រទេសទៅបានហើយគេបដោះមនោគមវិជ្ជាឲ្យយុវជនចេះស្រមៃនឹកទៅដល់ការកសាងប្រទេសនឹកសម័យទៅដល់ការកសាងសន្តិភាពបង្កើតសន្តិភាពឲ្យយុវជនចេះសម័យដូចជាសម័យកសាងប្រទេសអញ្ចឹងថាប្រទេសបើសិនណាប្រទេសមានសន្តិភាពផ្លូវថ្នល់ប្រទេសអាគាររៀបចំមិនហេដ្ឋារចនាសម្ព័ន្ធមិនអាហ្នឹងគេសម័យទៅអញ្ចឹងឯងបាទអញ្ចឹងយើងព្យាយាមមើលទៅតាមហ្នឹងឲ្យបានច្រើនណាប្រសើរជាងយកខួរក្បាលកំណត់ហ្នឹងទៅវាយប្រហារបកគ្នាទៅវិញទៅមកហើយប្រសងក៏អញ្ចឹងដែរណាមិនចាំបាច់តបជាមួយប្រមុខខាងដឹកនាំបក LDP មិនចាំបាច់ទេព្រះអង្គណាព្រះអង្គព្យាយាមធ្វើរឿងព្រះអង្គឲ្យល្អនឹងឯងទៅពីព្រោះព្រះពុទ្ធព្រះអង្គសម្ដេចហើយនៅពេលដែលយើងចង់ឲ្យអ្នកដទៃជ្រះថ្លាជាមួយយើងត្រូវធ្វើជាបុគ្គលយើងជាគំរូជាមុនសិនប្រសិនបើយើងជាបុគ្គលគំរូបុគ្គលល្អហើយអាណាជេទៅវាមិនមែនជេមកយើងណាអញ្ចឹងព្រះពុទ្ធថាម៉េចរឿងអាក្រក់វាមិនដែលស្ថិតនៅជាអមតៈទេវាគង់តែវិនិច្ឆ័យនៅថ្ងៃណាមួយនឹងឯងណាវិនិច្ឆ័យនៅថ្ងៃណាមួយនឹងឯងហ្នឹងឯងអញ្ចឹងយើងព្យាយាមធ្វើរឿងល្អបានច្រើនទៅកាលណាយើងធ្វើរឿងល្អបានច្រើនពុទ្ធបរិស័ទគេនឹងវិតម្លាយហើយណាគេវិតម្លាយអូអាចជេប្រសងថាប្រសងស្រចោថងយាមប្រសងជេប្រសងចុះប៉ុន្តែមិនណាប្រសងធ្វើការងារសង្គមលះបង់សង្គមលះបង់ប្រពន្ធកូនណាដូចពូខំពិស្ដាថាអីខ្ញុំលះបង់ដោយមโนសចេតនាដើម្បីប្រទេសជាតិអីអញ្ចឹងខ្ញុំមិនទាន់មានគ្រួសារខ្ញុំមិនខ្លាចស្លាប់ទេខ្ញុំមិនទាន់មានគ្រួសារខ្ញុំមានកូនចៅអីអញ្ចឹងហើយចុះនៅពេលដែលគាត់និយាយអញ្ចឹងហើយចុះប្រសងអង្គខ្លះបួសតាំងពីក្មេងមកនោះណាប្រសងអង្គខ្លះបួសតាំងពីក្មេងមកព្រះអង្គខ្លះមិនដែលស្គាល់ជាតិសារាផងអញ្ចឹងប្រសងបរិសុទ្ធជាងលពូខំវាសនាឆ្ងាយណាបរិសុទ្ធជាងក្រុមរបស់គាត់ឆ្ងាយណាអញ្ចឹងយើងច្បាស់ខ្លួនឯងថាយើងជាអ្នកបរិសុទ្ធអញ្ចឹងយើងមិនចាំបាច់ទៅថប់តឲ្យជាមួយគាត់ទេពីព្រោះអីក្នុងន័យតែមួយគាត់ថាយើងជាខ្មែរណាដូចជាទ្រឹស្ដីអារីស្តូតដែលគាត់បានលើកឡើងនោះណាគាត់ថាមនុស្សវាខុសពីសត្វត្រង់ថាមនុស្សចេះស្រឡាញ់សន្តិភាពមនុស្សចេះដល់ភាពកក់ក្ដៅមនុស្សដល់សុភមង្គលមនុស្សចេះរួមរស់នៅជាមួយគ្នាណារួមរស់នៅជាមួយគ្នាហើយចុះបើមនុស្សមិនចេះរួមរស់នៅជាមួយគ្នាមានតែអាហ្នឹងវាមិនមែនជាមនុស្សទេវាទៅជាសង្គមដេរឆានវាទៅជាសង្គមកពើវាទៅជាសង្គមបណ្ឌិតបែកឆ្វេងហ្នឹងហើយណាបណ្ឌិតដែរបណ្ឌិតបែកឆ្វេងមិនយល់អំពីព្រះពុទ្ធដីកាដោយពិតប្រាកដឃើញទេអូខេអញ្ចឹងយើងគួរគិតពិចារណាខ្លួនឯងឡើងវិញពីព្រោះយើងអត់គ្នាសិតតែស្រឡាញ់នៅប្រទេសជាតិហើយមិនចាំបាច់យកប្រធានបទ LDP មិនបាច់យកប្រធានបទសង្គ្រោះជាតិមិនចាំបាច់យកប្រធានបទគណៈបកប្រជាជនមកនិយាយទេបើយើងស្រឡាញ់ប្រទេសជាតិដោយពិតប្រាកដយើងព្យាយាមរកប្រធានបទរកកំហើយណាដែលឆ្លុះបញ្ចាំងឲ្យយុវជននឹងដើរទៅហើយទទួលបានសុខសន្តិភាពឧបមាថាម៉េចឧបមាថាយុវជនគាត់មិនចេះដឹងអំពីប្រវត្តិសាស្ត្រទេអញ្ចឹងប្រសងក៏ដោយនរណាក៏ដោយព្យាយាមយកប្រវត្តិសាស្ត្រហ្នឹងមកនិយាយឲ្យបានច្រើនណានិយាយតាំងពីប្រវត្តិសាស្ត្រមហាសម័យមហានគរក្រោយសម័យនគរសម័យក្រោយនគរបែកបាក់រហូតមកដល់សម័យរីកចម្រើនចុះឡើងហ្នឹងបង្ហាញគាត់ឃើញបង្ហាញពីប្រវត្តិសាស្ត្រថាម៉េចសម័យមហានគររីកចម្រើនដោយសារអីសម័យនគរបែកបាក់ដោយសារអីរហូតដល់មានការធ្លាក់រហូតតាំងពីប្រទេសជាអាណាចក្ររហូតដល់ប្រទេសប៉ុណ្ណោះដោយសារអីបង្ហាញឲ្យឃើញពីកំហុសអ្នកដឹកនាំមួយនឹងឯងបង្ហាញពីកំហុសហ្នឹងមិនមែនឲ្យយុវជនស្អប់អ្នកដឹកនាំទេបាទមិនមែនឲ្យយុវជនស្អប់អ្នកដឹកនាំទេបង្ហាញពីកំហុសថាណែប្រសិនបើដឹកនាំទៅក្នុងសភាពបែបហ្នឹងវាធ្វើឲ្យប្រទេសវាជួបនៅគ្រោះមហន្តរាយប្រទេសជាតិនឹងកើតនៅសង្គ្រាមបង្ហាញគាត់ចាគាត់ដើរគាត់យល់អញ្ចឹងគាត់មិនចាំបាច់ដើរទៅតាមផ្លូវហ្នឹងទេពីព្រោះអីពីព្រោះមនុស្សមួយចំនួនគាត់ចាស់អស់ហើយអ្នកខ្លះ60អ្នកខ្លះ70អ្នកខ្លះ80ទៅហើយណាដែលធ្វើការនៅក្នុងរដ្ឋសភាពុទ្ធសភាឯណាខ្លះ60ជាងខ្លះ70ជាង80ជាងក៏រស់នៅមិនបានយូរទេមកបន្តិចក៏ស្លាប់អស់ទៅហើយណាអញ្ចឹងឲ្យគាត់ធ្វើឲ្យគាត់ដឹកនាំមកខ្យល់ទៅហើយយើងនេះដែលយើងជាអ្នកដែលតែងតែនិយាយថាស្រឡាញ់ប្រទេសជាតិឲ្យពិតប្រាកដនេះយើងរៀបចំបណ្ដុះបណ្ដាញណាបណ្ដុះយុវជនបង្រៀនយុវជនដល់ស្គរក្រោយនេះឲ្យយុវជនខ្លាំងឡើងកាលណាយុវជនខ្លាំងហើយប្រទេសជាតិនឹងរីកចម្រើនដល់ខ្លួនឯងហើយណារីកចម្រើន
ដោយខ្លួនឯងយកពេលវេលាចុះតាមសហគមន៍យកពេលវេលាជួយដល់ប្រជាពលរដ្ឋដើម្បីបង្ហាញគាត់ឲ្យយល់អំពីទស្សនៈយល់អំពីគោលការណ៍នយោបាយយល់អំពីលក្ខណៈនៃការដឹកនាំយល់អំពីការមិនអានប្រវត្តិសាស្ត្រខ្លួនឯងហើយប្រទេសខ្មែរយើងដោយសារតែធ្លាក់នៅក្នុងជំរប់ធ្លាក់នៅកង្ហុកដដែលដោយសារតែមិនស្គាល់អំពីប្រវត្តិសាស្ត្រខ្លួនឯងណាមិនស្គាល់ទេយុវជនខ្លះបច្ចុប្បន្នហ្នឹងនិយាយកោកតាមនយោបាយហ្នឹងជួនកាលមិនដឹងថាប្រវត្តិសាស្ត្រវាបែបម៉េចផងបាទអញ្ចឹងសូមមេត្តាព្យាយាមនិយាយពីល្អនិយាយពីអប់រំហើយនិយាយពីថាពិភពលោកនេះអស្ចារ្យណាស់សម្រាប់សង្គមមួយហ្នឹងណាហើយគិតថាមិនថា LDP មិនថាគណៈបកសង្គ្រោះជាតិមិនថាប្រជាជនមិនថាបកណាទេទាំងអស់គ្នាធ្វើការរួមមួយដើម្បីឲ្យប្រទេសជាតិទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនដើម្បីប្រជាពលរដ្ឋមាននៅស្ថិរភាពនយោបាយដោយពិតប្រាកដតែប៉ុណ្្នឹងឯងបាទតែប៉ុណ្្នឹងឯងហើយពេលយើងធ្វើប៉ុណ្្នឹងហើយយើងស្លាប់បាត់បង់ជីវិតទៅអាហ្នឹងវាមិនចាំបាច់ទៅថាគេឈ្មោះយើងសល់អីមិនសល់ទេណាតាមពិតអ្នកដតីនឹងគេសិក្សាហើយនឹងចានឹងប្រវត្តិសាស្ត្ររបស់យើងហើយណាហើយប្រវត្តិសាស្ត្ររបស់យើងគឺយើងចាមានពីរប្រវត្តិណាបើយើងធ្វើរឿងល្អប្រវត្តិសាស្ត្រយើងនឹងចាដោយគុណធម៌ណាត្រូវបានអ្នកចំនួនក្រោយទៅសើតែបើយើងជាមនុស្សពីលមនុស្សល្ងងមនុស្សខ្លៅប្រវត្តិសាស្ត្រយើងនឹងត្រូវបានអ្នកដតីគេនឹងសិក្សាហើយប្រវត្តិសាស្ត្រយើងនឹងវាជាគំរូដល់កូនចៅចំនួនក្រោយទៅទៀតណាតែប៉ុណ្្នឹងឯងវាអស្ចារ្យទៅជីវិតនោះបាទអញ្ចឹងយើងមិនចាំបាច់អីទៅឌៀមដាមវេប្រហារគ្នាទេបាទនេះគឺជាបបាខ្លះដែលខ្ញុំលើកឡើងទាក់ទងទៅនឹងនយោបាយហើយថ្ងៃនេះជាមួយខ្ញុំព្យាយាមខលតំណងទៅកាន់បងប្រុសអ៊ុនអេនហើយនិងបងប្រុសសុនអៀតប្រសិនបើបានខ្ញុំអញ្ជើញគាត់ទាំងពីរនាក់មកចូលរួមបកស្រាយប្រធានបទមួយនឹងទាក់ទងនឹងវិស័យសិល្បៈនិងស្ថានភាពនយោបាយនៅក្នុងស្រុកខ្មែរបាទដើម្បីពួកគាត់ចូលរួមបកស្រាយទៅតាមលក្ខណៈពុទ្ធសាសនាផងទៅតាមលក្ខណៈសង្គមផងបាទអញ្ចឹងបងប្អូនចាំមើលថាបើសិនបើតាក់ទងគាត់បានគាត់ខ្ញុំនឹងព្យាយាម live វីដេអូហ្នឹងដើម្បីជាការផ្សព្វផ្សាយក្នុងន័យមួយចូលរួមទាំងអស់គ្នាហើយម្យ៉ាងទៀតក៏សូមសំណូមពរដល់ប្រកាសណាពុទ្ធម្ចាស់បងប្អូនគ្រប់ព្រះអង្គផងដែរថាប្រសិនបើស្រឡាញ់ប្រទេសជាតិដែលពិតប្រាកដសូមមេត្តាចូលរួមតាមរយៈការបណ្ដុះបណ្ដាលតាមរយៈការបង្រៀនបាទមានតែការបង្រៀនទេទើបអាចផ្លាស់ប្ដូរគំនិតយុវជនបានមានតែការចែករំលែកទេទើបពួកគាត់យល់អំពីតម្លៃនៃការចូលរួមនៅពិតប្រាកដអញ្ចឹងសូមមេត្តាចូលរួមទាំងអស់គ្នាដើម្បីសង្គមខ្មែរយើងបាទហើយសូមមេត្តាកុំបង្កភាពច្រណែនចំពោះគ្នាទៅវិញទៅមកឲ្យសោះសូមយកមេគាព្រះពុទ្ធសាសនាជាត្រីមុខជាទឹកតាងជាភ័ស្តុតាងជាគេហៅថាជាត្រមោលតោតាមប្រាណនឹកទៅដល់ព្រះពុទ្ធដីកាគ្រប់ជំហានទៅប្រទេសជាតិនាំមកនៅសេចក្តីសុខចម្រើនគ្រប់ទិនទិវារាត្រីអរគុណពេលនេះខ្ញុំបាទមីម៉ៅមេតាក៏សូមអរគុណសម្រាប់បងប្អូនដែលបានចូលរួមទស្សនាទាំងអស់គ្នាអញ្ចឹងសូមរងចាំទស្សនានៅការផ្សាយបន្តផ្ទាល់នៅល្ងាចបាទប្រហែលជាម៉ោង5កន្លះទៅបាទបានព្យាយាមតាក់ទងទៅនឹងបងប្រុសសុនអៀតនិងបងប្រុសអ៊ុនអេនដើម្បីគាត់ចូលរួមនៅក្នុងកម្មវិធីចែកបកស្រាយតាក់ទងទៅនឹងប្រធានបទវិស័យសិល្បៈនិងស្ថានភាពនយោបាយនៅក្នុងស្រុកខ្មែរបន្តទៀតបាទអញ្ចឹងសូមបងប្អូនរងចាំទស្សនាភាគ3ដែលជាភាគបន្តអរគុណសូមជម្រាបលា